យ៉ាងនិយាយពីរឿងដែលយើងថ្នាំងថ្នាក់រអាក់រអួលផ្លូវចិត្តនេះយើងដឹងណាយើងដឹងថាមិនមែនអ្នកដតីធ្វើដាក់ឲ្យយើងទេអានោះទៅតលយើងដឹងច្បាស់ហ្នឹងឯងបានយើងជឿជាក់នៅលើខ្លួនយើងហើយជឿជាក់លើពធថាយើងអាចដោះស្រាយបានបើយើងមិនច្បាស់លាស់ទេដោយសារយើងជាប់វគ្គវិនថាអ្នករតីធ្វើឲ្យអានោះយើងអត់អាចដោះស្រាយខ្លួនយើងទេតលតែយើងថាតលតែដោះស្រាយមួយអ្នករតីតលតែអ្នករតីព្រមយ៉ាងនេះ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 អីហ្នឹងចឹងទៅហ្នឹងហើយអាហ្នឹងការដែលយើងដោះស្រាយតាមរឿងណាប៉ុន្តែនិយាយពីផ្លូវចិត្តរបស់យើងនេះយើងចាប់ឲ្យបានត្រង់ឲ្យថាអាអាភាពថ្នាំងថ្នាក់រអាក់រអួលផ្លូវចិត្តយើងហ្នឹងវាអត់មានអ្នករតីធ្វើឲ្យទេវាត្រូវកើតមកពីការដែលយើងធ្វើទុកក្នុងចិត្តហ្នឹងទៅយ៉ាងម៉េចហ្នឹងហើយវានៅលើការធ្វើទុកក្នុងចិត្តអញ្ចឹងយើងមានការដោះស្រាយសភាពថ្នាំងថ្នាក់ផ្លូវចិត្តរបស់យើងហ្នឹងហើយយើងចង់ដោះស្រាយរឿងជាមួយអ្នករតីរឿងយើងតែងមានហើយការដោះស្រាយរឿងអីរឿងអីព្រោះយើងរស់នៅមួយគ្នាណាហ្នឹងហើយតែងមានអញ្ចឹងតេតួងកុហកបព្វជិតអីសពគ្រប់ស្រុកភូមិប្រទេសនគរអីអីហ្នឹងដែលត្រូវប្រគ្រោះគ្នាជជែកគ្នានិយាយគ្នាអីអីទាំងអស់ហ្នឹងរឿងហ្នឹងប៉ុន្តែអាការដែលដោះស្រាយផ្លូវចិត្តយើងត្រូវដឹងថាយើងអាចដោះស្រាយបានដោយអត់ចាំបាច់ទៅសុំពីអ្នករតីទេព្រោះមិនមែនអ្នករតីធ្វើឲ្យយើងទេដូចជាតោសៈជីវ័នកើតឡើងមិនមែនអ្នកតីធ្វើឲ្យណាបើអ្នកតីធ្វើឲ្យគេធ្វើដាក់ឲ្យព្រះពុទ្ធអង្គខឹងណានៃគឺស្អប់ព្រះអង្គលឹងលឹងព្រះអរហន្តអីអីហ្នឹងគេចោតប្រកាន់មូលបង្កាច់អីអីណានៃអីហ្នឹងគឺចង់ឲ្យព្រះអង្គវិន័យសាបសូន្យចង់ឲ្យព្រះអង្គអន្តរាយអីណានៃទៅគេអគេសបាយណាបើគេធ្វើការខឹងក្រោតអីកិលេសអីដាក់ព្រះអង្គបានអូហ្នឹងហើយព្រះអង្គមិនឈ្នះខឹងទេវល់ខឹងនឹងឯងមួយថ្ងៃមួយថ្ងៃធ្វើជាព្រះពុទ្ធហ្នឹងហើយប៉ុន្តែអត់ទេគេណាអហប្រតិរបស់ព្រះអង្គដូចភ្នំថ្មតាន់មិនញាប់ញួរដោយខ្យល់ហ្នឹងអាហ្នឹងគ្រាន់តែយើងលើកជាឧទាហរណ៍បញ្ជាក់ថាអត់មាននរណាធ្វើឲ្យនរណាបានទេអញ្ចឹងវាតេតួងនឹងការដែលយើងធ្វើទុកក្នុងចិត្តយើងទៅដោះស្រាយរឿងខាងក្រៅយ៉ាងម៉េចយ៉ាងម៉េចសំគួរដើម្បីជាប្រយោជន៍មិនមែនហាមឃាត់ទេណាហ្នឹងហើយព្រោះក្នុងកិច្ចការព្រះវិន័យក៏មានក្នុងប្រសូតព្រះពិធម្មត្រូវប្រព្រឹត្តទៅជាមួយគ្នានឹងសង្គមមួយគ្នានឹងប្រសាសនាត្រូវដោះស្រាយបញ្ហារឿងរ៉ាវអីអីទាំងអស់ហ្នឹងត្រូវប្រជុំពីកុសលអីអីហ្នឹងហ្នឹងហើយហើយព្រះពុទ្ធអង្គក៏ព្រះអង្គទ្រង់ដោះស្រាយរឿងអីរឿងអីរឿងអីជាមួយគ្នានឹងពញាតរឿងស្ទឹងរយនៃអីហ្នឹងចឹងទៅដោះស្រាយរឿងអីរឿងជាមួយនឹងមេត្តាព្រះកុមារកសបៈជាមួយគ្នានឹងព្រះតិពៈមេលបុត្រអីជាមួយនឹងព្រះកោណធានៈអីអីហ្នឹងព្រះអង្គដោះស្រាយតាកតួងមួយអ្នករតីរឿងជាមួយនឹងបរិជាអីយ៉ាងម៉េចយ៉ាងម៉េចអីទាំងអស់ហ្នឹងគឺរឿងដោះស្រាយមួយអ្នករតីហើយប៉ុន្តែបហប្រតិរបស់ព្រះអង្គហ្នឹងគឺហ្នឹងហើយព្រះអង្គតែព្រះអង្គព្រះអរហន្តយើងជ្រាបហើយព្រោះកិលេសដាច់វាអត់កើតឡើងណាហ្នឹងហើយប៉ុន្តែយើងវានៅក្នុងការជួសជុលយើងនិយាយពីរឿងដែលយើងត្រូវជួសជុលធ្វើជាជាងជួសជុលការសោយអារម្មណ៍របស់យើងហ្នឹងហើយហើយអាហ្នឹងវាត្រូវតាក់ទងត្រង់ឯថាគ្មាននរណាស្រឡាញ់យើងជាងខ្លួនយើងហើយក៏គ្មាននរណាដែលជាទីពឹងសម្រាប់ជួយឲ្យយើងរួចអំពីអបាយភូមិរួចពីវដ្តសង្សារក្រៅអំពីការប្រឹងប្រែងជាយាមដោយខ្លួនយើងដែរជាមួយគ្នានឹងយើងក៏បានយល់ដឹងថាអត្តាសត្វបុគ្គលអ្នកដតីអត់មានដោយបរមត្តទេហ្នឹងដោយបរមត្តហ្នឹងឯងវានៅត្រង់ចិត្តយើងគិតទេដូច្នេះយើងកាន់នៅពូកែក្នុងការជួសជុលការសោយអារម្មណ៍របស់យើងបានហើយហើយដល់តែយើងដោះស្រាយអាបញ្ហាក្នុងចិត្តរបស់យើងបានស្រួលទៅដោះស្រាយមួយអ្នកដតីក៏ស្រួលតាមនឹងដែរដោះបានក៏បានទៅហ្នឹងបានចម្រើនក្នុងសង្គមព្រះសាសនាទៅមិនបានទេក៏យើងអត់កើតទុកវាស្រេចត្រង់ដែលយើងមិនកើតទុកនឹងឯងតែសម្រាប់ខ្លួនយើងមួយអង្គម្នាក់ហ្នឹងហ្នឹងឯងមិនមែនថាយើងមិនជួយទេបើដូចយើងជាពុទ្ធបរិស័ទសពថ្ងៃនឹងសំខាន់គឺយើងជួយខ្លួនយើងឲ្យរួចពីបាបឯប៉ុន្តែកិច្ចការងាររបស់យើងក៏ជួយសង្គមជួយព្រះសាសនាហ្នឹងឯងធម្មទានអីអីនេះមិនមែនតែអ្នកសំដែងណាការចូលរួមស្ដាប់អីអីហ្នឹងសុទ្ធតែចូលរួមនៅក្នុងធម្មទានទាំងអស់ហ្នឹងឯងចឹងអត់មានអ្នកស្ដាប់អ្នករៀនអ្នកសិក្សាទេមានការត្រួតត្រងបត្រៃបីដកទៅយ៉ាងម៉េចទៅកើតអាហ្នឹងគឺកិច្ចការងាររបស់យើងផងហើយក៏ជាកិច្ចការងារជួយសង្គមជាតិថែរក្សាពុទ្ធសាសនាផងវាទៅតាមហ្នឹងកុំឲ្យយើងនិយាយទៅដូចថា ពធัวហ្នឹងគិតតែពីខ្លួនឯងមែនទេហ្នឹងឯងឲ្យតែយើងព្រឹត្តទៅជាប្រយោជន៍ខ្លួនឯងអាហ្នឹងវាត្រូវតែជាប្រយោជន៍ដល់អ្នកអតីហើយប៉ុន្តែប្រយោជន៍ខ្លួនយើងហ្នឹងវាសំខាន់ដល់លោកកតរៈហ្នឹងឯងដោយមានតែខ្លួនយើងហ្នឹងដែលអាចជួយខ្លួនឯងបានហើយយើងដឹងដែរថាគ្មាននរណាស្រឡាញ់យើងជាងខ្លួនឯងទេហើយក៏គ្មាននរណាមកថែរក្សាយើងដូចតែខ្លួនយើងហ្នឹងទេនឹងព្រះពុទ្ធអង្គសម្ដែងសូម្បីតែមេត្តាបិតាញាតិអីហ្នឹងឯងក៏មិនអាចថាមកធ្វើសេចក្តីនេះត្រង់សម្មាបនិតាំងចិត្តតាំងនេះហ្នឹងបានសយសោនាងតតោការេមានតែខ្លួនយើងទេសម្មាបនិតាំងចិត្តតាំងរំកល់ចិត្តឲ្យបានប្រពៃហ្នឹងណាហ្នឹងឯងអាហ្នឹងទៅសយសោនាងតតោការេហ្នឹងគឺថាអាចធ្វើឲ្យខ្លួនឯងហ្នឹងប្រសើររួចពីអបាយភូមិរួចពីវដ្តសង្សារហ្នឹងទៅបានហើយបើយើងដឹងអញ្ចឹងទៅយើងបដែតបដោយអីទៅក្នុងរឿងខាងក្រៅហ្នឹងឲ្យខូចការរក្សាចិត្តរបស់យើងយ៉ាងម៉េចព្រោះមានតែខ្លួនយើងម្នាក់ហ្នឹងហើយយើងដឹងទៀតថារឿងក្នុងលោកហ្នឹងវាតែងតែមានចឹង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 ហ្នឹងឯងហ្នឹងឯងយើងដោះស្រាយរួចមួយរឿងវានៅច្រើនរឿងទៀតហ្នឹងឯងរឿងខ្លះធំដុំទៅទៀតចឹងទៅប៉ុន្តែយើងដោះស្រាយបានប៉ុណ្ណាប៉ុណ្ណឹងទៅក្រៅពីហ្នឹងយើងដោះស្រាយក្នុងចិត្តរបស់យើងរហូតដល់យើងទទួលគ្រប់រឿងទាំងអស់ហ្នឹងមកជាមេរៀនថ្នាក់បរិញ្ញាទៀតផងទាំងអ្វីអ្វីទាំងអស់ហ្នឹងគឺថាមកបង្រៀនឲ្យយើងឧទាហរណ៍ថាមានការព្រាត់ប្រាសអីអីចឹងទៅគឺមករំលឹកដាស់តឿនហើយឲ្យយើងចេះពឹងខ្លួនឯងយើងទីបំផុតមានតែខ្លួនយើងទេដែលនៅរួមជាមួយនឹងខ្លួនយើងរហូតអត់មានមេត្តាបិតាញាតិកាណានៅជាមួយយើងថែរក្សាយើងរហូតតទៅទេហ្នឹងអ្វីអ្វីមករំលឹកដាស់តឿនអាការព្រាត់ប្រាសបែកបាក់អ្វីអ្វីដែលប្រែប្រួលហ្នឹងគឺមករំលឹកមកដាស់តឿនយើងដូចជាមេត្តាព្រះកុមារកាសបៈអញ្ចឹងហ្នឹងមកដាស់តឿនតន់ពេលវេលានៅជីវិតគង់នៅដល់ទៅព្រាត់ប្រាសសពគ្រប់ទៅជាមួយនឹងកូនចុងក្រោយហ្នឹងអញ្ចឹងទៅមេរៀនដាស់តឿនឲ្យត្រូវពឹងខ្លួនឯងអញ្ចឹងបានសម្រេចព្រះរហ័តហ្នឹងហើយត្រង់ហ្នឹងឯងបានព្រះអង្គសម្ដែងអត្តាហេអត្តនោនាថោបញ្ជាក់ទៅលើមេត្តាព្រះកុមារកាសបៈហ្នឹងហើយអញ្ចឹងរឿងខាងក្រៅហ្នឹងរឿងព្រាត់ប្រាសរឿងប្រែប្រួលហ្នឹងវាមិនជារឿងអាក្រក់សម្រាប់យើងឯណាវាទៅជារឿងរំលឹកដាស់តឿនទៅវិញបើយើងវាចិត្តតែជាប់ជំពាក់ជាប់ជំពាក់ជាប់ជំពាក់ដល់ទៅពេលណាមួយត្រូវព្រាត់ប្រាសទៅទាំងសៅមងចិត្តអបាយភូមិប៉ុន្តែនេះវាចេះរំលឹកដាស់តឿនតន់ពេលដែលយើងអត់តន់ស្លាប់សៅមងចិត្តអីម្ដេចម្ដានតិចតួចតែវាអត់តន់ស្លាប់ហើយយើងបានទៅជាមេរៀនអញ្ចឹងយើងអាចជួសជុលអាការសោយអារម្មណ៍របស់យើងបានហ្នឹងឯងឈប់សោកសៅពីការព្រាត់ប្រាសទៅជារោគទីពឹងអីក្នុងលោកហ្នឹងមិនបានអញ្ចឹងទៅបានទទួលពធហ្នឹងដែលព្រះពុទ្ធអង្គប្រកាសសម្ដែងមកសិលសមាធិបញ្ញាទៅជាលោកកតរៈទៅហ្នឹងឯងនឹងចឹងទៅប៉ុន្តែវាអត់មានការរលឹកបរមត្តធម៌ឮកំពុងឮហ្នឹងឲ្យដឹងរឿងហ្នឹងវាអត់មានសតិរលឹកដឹងឲ្យឃើញថាឮហ្នឹងមិនមែនអត្តាទោះជារៀនពីចិត្តក៏វានៅតែខ្លួនឯងអ្នករៀនហ្នឹងឯងហ្នឹងឯងអញ្ចឹងគឺអស្ចារ្យណាដែលឲ្យយើងឃើញខ្លឹមសារដែលខុសអំពីចំណេះវិជ្ជាក្នុងពិភពលោកដែលមាននៅតែក្នុងពុទ្ធសាសនាហ្នឹងគឺត្រង់ដែលរៀនបរមត្តធម៌ហ្នឹងឯងទាក់ទងទៅនឹងឧបនិស្សយបច្ច័យឲ្យចំណេះថ្នាក់សតិប្បដ្ឋានហ្នឹងមានការចម្រើនឡើងព្រះអង្គសម្ដែងគ្រប់កុសលធម៌ទាំងអស់កុសលសោបសម្បទាហ្នឹងឯងក្នុងការវាចាបាបហ្នឹងឲ្យចម្រើនមកដល់បដិបទាវិសុទ្ធិទៅបានសច្ចត្តប្រយោជន៍តប៉ុណ្ណឹងធ្វើចិត្តរបស់យើងឲ្យបរិសុទ្ធហ្នឹងដល់យើងមានសតិប្បដ្ឋានទៅយើងកាន់តែចេះជួសជុលអាការសោយអារម្មណ៍របស់យើងហ្នឹងច្រើនឡើងក្នុងលោកហ្នឹងក៏ចេះខ្លះដែរទានសិលសមថៈអីកុសលធម៌អីអីហ្នឹងណាសម្រាប់ឲ្យខ្លួនឯងរស់នៅជាសុខហ្នឹងមេត្តាចិត្តអីទៅបានចម្រើនឈានទៅព្រហ្មលោកអីអីចឹងទៅព្រហ្មវិហារធម៌អបមញ្ញាអីអីហ្នឹងប៉ុន្តែវាអត់មានទីបញ្ចប់ ហ្នឹងហើយបញ្ហាដែលត្រូវឲ្យដោះស្រាយហ្នឹងវានៅតែមានហ្នឹងហើយមានភពជាតិកំណើតម្លឹងម្លោះហើយវាអត់ចេះអស់អាបញ្ហាហ្នឹងបញ្ហាគឺសេចក្តីទុក្ខហ្នឹងណាតែដល់ទៅការដែលយើងនៅក្នុងពុទ្ធសាសនានេះវាមានការដោះស្រាយបញ្ហាដល់ទីបញ្ចប់វាអត់មានបញ្ហាសម្រាប់ឲ្យដោះស្រាយទៀតមកអំពីអរិយមគ្គសមុច្ឆេទបហានៈទៅអាកិលេសដែលជាប្រភពនៃបញ្ហានោះឈប់កើតជារៀងរហូតអានឹងដំណោះដោះស្រាយដែលមានប្រសិទ្ធភាពជោគជ័យមិនត្រឡប់ចាញ់វិញហ្នឹងហើយព្រះនាងសប្កាធេរីបានប្រកាសសម្ដែងក្នុងអបទានក៏មានក្នុងប្រធេរីគាថាក៏មានប៉ុន្តែពាក្យហ្នឹងពាក្យរបស់ទេវតាទេពាក្យរបស់យៈដែលជ្រះថ្លានឹងព្រះនាងណាហើយបានប្រកាសដល់មហាជនក្នុងក្រុងរាជក្រឹសអីអីហ្នឹងអំពីគុណរបស់ព្រះនាងសប្កាធេរីហ្នឹងហ្នឹងឯងក្នុងប្រធេរីគាថាតិកនិបាតណាតិកនិបាតយើងមើលណាបៃដកលេខ57ណាទំព័រ155ហ្នឹងឯងប្រធេរីគាថាយើងមើលមកលេខគ្នា299ហ្នឹងពីរគាថាហើយមត្តពរទៀតមួយប្រគាថាតែ3ប្រគាថាលេខគ្នា299កੰមេឃើញណាកੰមេកតារាជកហេហ្នឹងនុសាណាមៈធំបតាវេអច្ឆរេយេសកាំងអ្នកឧបាសន្តិទេសេនតੰពុទ្ធសាសនាងតញ្ចៈអបដិវេនិយ៉ាងមិននិយាយមកវានឹកឃើញដល់ពាក្យហ្នឹងតញ្ចៈអបដិវេនិយ៉ាងអសេចនៈកមោជាវាំងបេវន្តិមញ្ញេសបញ្ញាវេលាកមិវត្ថគូសកាសកេធម្មេហិវិតរិគាសមាហេតាធេរេតេអន្តមង្ទេហੰចេត្វាមេរាំងសវេហណੰណាកੰមេណាឃើញហើយឃើញនៅកੰកੰអ៊ីមេហ្នឹងត្រូវជាប់គ្នាណាតែលុបអ៊ីបាត់ទៅហ្នឹងបានត្រូវជាប់កੰកੰអ៊ីមេកੰកੰកតាហ្នឹងឯងអ៊ីមេហ្នឹងរាជកហេមនុស្សសាណាពួកមនុស្សនៅក្នុងក្រុងរាជក្រឹសនេះហ្នឹងឯងអ៊ីមេរាជកហេមនុស្សសាណាហ្នឹងឯងមនុស្សសាហ្នឹងវាលើសនៅក្នុងអបទានលោកដាក់ក្នុងវងកញ្ចក់ណាហ្នឹងឯងនៅក្នុងទីនេះមៈធំបេតាវេអច្ឆរេហ្នឹងវាគ្រប់8មនុស្សសាថែមមកទៀតថាពួកមនុស្សនៅក្នុងក្រុងរាជក្រឹសហ្នឹងហ្នឹងកੰមេកតារាជកហេណា8ហ្នឹងឲ្យមនុស្សសាមៈធុងទឹកទឹកផ្អែមទឹកទឹកខ្មុំមៈធុងហ្នឹងឯងបេតាវេអច្ឆរេដូចជាផឹកណាហ្នឹងឯងបេតាហ្នឹងផឹកហ្នឹងឯងដូចជាផឹកហ្នឹងឯងដូចជាផឹកទឹកខ្មុំអច្ឆរេហ្នឹងគឺម្រាមដៃហ្នឹងក្នុងទីនេះលោកមិនប្រែដែរព្រោះក្នុងន័យដូចថាផឹកទឹកខ្មុំហ្នឹងហើយម្រាមដៃនេះចង់និយាយថាថាច្រៀងអីធ្វើភ្លេងផ្ទាត់ម្រាមដៃអីប៉ិអំប៉ក់អីសបាយរីករាយអាកប្បកិរិយាហ្នឹងណាហ្នឹងឯងអឺថាមនុស្សក្នុងក្រុងរាជក្រឹសហ្នឹងវារវល់ធ្វើអីរវល់ផឹកទឹកខ្មុំទឹកខ្មុំហ្នឹងគឺនៅក្នុងន័យដែលថាសបាយរីករាយ ទៅក្នុងរឿងកាមគុណអីផ្សេងផ្សេងអីចឹងណារំច្រៀងអីចឹងចឹងទៅអត់បានណាទៅស្ដាប់ព្រះធម៌ដែលព្រះនាងសុកាធិរីបានប្រកាសសម្ដែងហ្នឹងហើយរយេសុកាំងណាអ្នកឧបាសន្តិណាអត់បានក្នុងអបទានអត់បានចូលទៅអង្គុយមានបល័យលើសពី8ព្រះអង្គហ្នឹងនេះក្នុងពគាថានេះថារៀបន័យថាយេសុកាំងកាំងព្រះនាងសុកាធិរីនាងសុកាហ្នឹងបួសហើយជាអ្នកសម្ដែងពធយ៉ាងវិចិត្រតាំងពីសាសនាព្រះសម្មាសម្ពុទ្ធវិបស្សីហើយដល់មកព្រះសម្មាសម្ពុទ្ធសិក្ខីព្រះសម្មាសម្ពុទ្ធវិសុភូបកកុសន្ធោបកោណាគមនោបកសបោគឺណាហើយយើងមើលបួសទួទួងបត្រៃបីដកសម្ដែងពធបង្ហាត់បង្រៀនគេស្ដាប់អ៊ូអបួសប្រព្រឹត្តតាមធម៌វិន័យជាទីជ្រះថ្លានៃស័កព្រមចារីប៉ុន្តែអត់តាន់បានសម្រេចមគ្គផលអីមួយមិនមែនចេះតែបានទេណាទេសោតាបត្តផលក៏អត់ដែរបួសរហូតមក7ពុទ្ធបានមកព្រះពុទ្ធអង្គរាប់ពីព្រះពុទ្ធវិបស្សីហ្នឹងមកក៏អិសីទី7ដែរព្រះនាងនោះបួសព្រះពុទ្ធវិបស្សីព្រះពុទ្ធសិក្ខីព្រះពុទ្ធវេសភូបកកុសន្ធោបកោណាគមនោបកសបោហើយបានព្រះពុទ្ធព្រះសមណគោតមបរមគ្រូនេះហ្នឹងហើយហើយឧបនិស្ស័យមានមកអញ្ចឹងបានយៈនោះស្ដាប់សម្រាប់មគ្គផលទៅជ្រះថ្លាដើរប្រកោកប្រកាសឮទៅសំឡេងដល់អញ្ចឹងអ្នកមគ្គធៈហ្នឹងអ្នករាជគ្រឹះហ្នឹងមកច្រើនមកស្ដាប់តាមព្រះនាងព្រោះឮសំឡេងមនុស្សដូចថាឮពាក្យទេវតាអីចឹងទៅវាមិនថាសម័យហ្នឹងសម័យនេះអីទេតែវាភ្ញាក់ផ្អើលតាមហ្នឹងតែថាភ្ញាក់ផ្អើលមករស់ស្ដាប់ធัวល្អណាហើយមកស្ដាប់ឲ្យចំអ្នកដែលហ្នឹងឯងប្រកាសសម្ដែងទៅធัวរបស់ព្រះពុទ្ធអង្គទៅទៀតនោះហ្នឹងឯងទេសេនតឹងពុទ្ធសាសនំក្នុងអបទានអមតੰបទាំងទេសេនតឹងអមតੰបទាំងប្រកាសសម្ដែងនៅព្រះនិព្វានណាពុទ្ធសាសនំហ្នឹងគឺព្រះពុទ្ធសាសនាពាក្យទូមានព្រានបដៅរបស់ព្រះអង្គហើយមនុស្សទាំងអស់ហ្នឹងធ្វើអីណាកង្កតាណាបាទខាងដើមណាកង្មេកតារាជកហេមនុស្សសាហ្នឹងណាវល់ធ្វើអីហ្នឹងផ្អែមដហែមជាមួយស្អីមានស្អីផ្អែមជាងពធัวទៀតវល់ធ្វើអីហើយបើលោកយាយមួយនោះមានទូរស័ព្ទគាត់រៀងបែបតំណំអង្គុយមុខក្រេទេអ្នកណាទូរស័ព្ទមកគាត់លើកនិយាយមកស្រួលរបស់គាត់ឯងហ្នឹងបើពេតបពបបដ ாய் ហ្នឹងឯងអាហ្នឹងតែចង់លើកឡើងថាមិនងាយមិនងាយទេមិនងាយនឹងថាត្រូវដឹងថាព្រះធម៌អស្ចារ្យយ៉ាងណាត្រូវគោរពព្រះធម៌យ៉ាងម៉េចវាអត់អាចទទួលតំណែងនឹងបានណាហ្នឹងឯងអាចឮបានអីបានថាពធថ្លៃអីអីចឹងទៅប៉ុន្តែថាទទួលស្គាល់ពធគោរពពធចេញពីក្នុងមកកម្រតែងាយទេហ្នឹងឯងយើងចេះតែវឹកហាត់អប់រំខ្លួនយើងនឹងផងដែរទៅតែប្រកាន់ទៅទៅស្ដីទៅថាទៅអីទៅវាប៉ះពាល់ដល់ចិត្តមនុស្សច្រើនទៀតណាហ្នឹងឯងវាអាចថាកូនចៅគាត់គ្នាគាត់អីអីចឹងទៅថាលោកគ្រូហ្នឹងស្ដីឲ្យយាយអញដីឲ្យម៉ែអញអីណានេះណានោះអីចឹងទៅវានាំឲ្យរអាក់រអួលក្នុងការស្ដាប់ពធហ្នឹងអញ្ចឹងទៅក៏ តាមដំណើរហ្នឹងចឹងទៅហ្នឹងហើយបើគ្រាន់តែចង់លើកថាមិនងាយយើងគិតដល់រឿងមិនងាយហ្នឹងចឹងទៅយើងអប់រំចិត្តយើងបានហើយហ្នឹងហើយយើងខំប្រឹងថែស្មារតីការយល់ដឹងរបស់យើងទៅក្នុងគុណព្រះពុទ្ធដែលជារបស់កម្រកើតមាននេះហ្នឹងហើយយើងខំថែរក្សាឲ្យបានល្អហើយឲ្យរឹតឲ្យចម្រើនទៅទៀតទៅអញ្ចឹងយើងយកការខ្វះខាតរបស់អ្នកដទៃហ្នឹងវាទុកជាមេរៀនរំលឹកយើងអញ្ចឹងទៅអាហ្នឹងយើងអាចមានវិធីដែលជួសជុលការសោយអារម្មណ៍របស់យើងហ្នឹងហ្នឹងហើយខ្ញុំណាយកមិញនឹកឃើញសរសេរកន្លែងជួសជុលហ្នឹងតិចទៅក្នុងដាម៉ាហូមហ្នឹងហ្នឹងហើយព្រោះក្នុងលោកហ្នឹងក៏មានរឿងជួសជុលយើងវាងាយស្ដាប់ទេហ្នឹងហើយជាងជួសជុលរថយន្តម៉ូតូជួសជុលផ្ទះធ្វើអីហ្នឹងវាសម្បើមណាស់ហ្នឹងហើយជាងហ្នឹងប៉ុន្តែយើងចាំបាច់ក៏ត្រូវតែចេះជួសជុលការសោយអារម្មណ៍របស់យើងនេះហ្នឹងហើយវាមានការសោយអារម្មណ៍ថ្នាំងថ្នាក់រអាក់រអួលឬក៏វាទាក់ទងនឹងលោភៈជាប់ជំពាក់ការសោយអារម្មណ៍ហ្នឹងវាធ្លាក់ចុះនៅក្នុងអន្លង់ណាយើងដឹងថាវាជាការជាប់ជំពាក់សម្បត្តិក្នុងលោករបស់ក្នុងលោករបស់មេរបស់ក្នុងលោកហ្នឹងយើងមានហិរិអោតបៈថ្នាក់សតិប្បដ្ឋានទៅយើងចេះតែដូចថាអៀនខ្មាស់បន្តិចម្ដងហើយខ្មាស់បាបហ្នឹងជាសោបនៈចេតសិកហិរិអោតបៈហ្នឹងត្រង់ថារបស់ក្នុងលោកហើយយើងដូចថាវាងើបអត់រួចណាពាក្យថាងើបក្បាលអត់រួចហ្នឹងព្រះកថាបញ្យលពាក្យរបស់យៈទេវតាហ្នឹងហើយក្នុងអបទានប្រាប់ទៅយៈហ្នឹងហើយដែលថាមនុស្សទាំងឡាយនៅក្នុងក្រុងរាជក្រឹសហ្នឹងវល់ធ្វើអីហ្នឹងវល់ផឹកទឹកខ្មុំផ្ទាត់ម្រាមដៃហ្នឹងឯងអាហ្នឹងឯងព្រះកថាលោកបញ្យលអាកន្លែងហ្នឹងត្រង់ឲ្យថាវារវល់មុជចុះក្នុងលោកហ្នឹងងើបក្បាលអត់រួចដាក់អញ្ចឹងហ្នឹងហើយអាហ្នឹងយើងគ្រាន់តែយល់ថាខ្លួនយើងហ្នឹងយើងពិចារណាមកខ្លួនយើងហ្នឹងវានៅលិចលង់ក្នុងលោកហ្នឹងគឺយើងនៅជាប់ជំពាក់នៅប្រកាន់នៅចាប់យកនៅដូចថាលិចចុះហ្នឹងវានិយាយនៅក្នុងអន្លង់ហើយហ្នឹងហើយហើយលិចចុះក្នុងអាសវៈខ្លួនយើងហ្នឹងមិនអាសវៈអ្នកអតីណាអាសវៈវហោទៅជាអន្លង់ទៅយើងលិចចុះគឺយើងវានៅពឹងពាក់នៅជាប់ជំពាក់នៅប្រៀបធៀបគ្នាមើលយើងបានតិចគេបានច្រើនអីដូចមិនសบายចិត្តអីអីហ្នឹងហើយរបស់ក្នុងលោកហ្នឹងនរណាគេឲ្យយើងហ្នឹងហើយហើយយើងគិតមើលទៅប៉ុណ្ណេះគ្រាន់តែបំណុលចុះក៏យើងដឹងថាវាបំណុលយើងមិនមែនថាអូប្រាក់នៅធនាគារទៅយួរមកអូច្រើនមកមិនមែនណាគេចិត្តតែឲ្យដល់យើងទៅយួរចងការប្រាក់គេវាជំពាក់បំណុលអញ្ចឹងណាអញ្ចឹងវាលើកលែងតែយើងចាំបាច់ណាស់ត្រូវការទៅរកទទួលទានអីអីចឹងទៅហើយគេអ្នកបើកធនាគារគេមិនងងចិត្តតែឲ្យយើងបោកទេណាហ្នឹងហើយហ្នឹងវាតើយើងមានអីមានស្អីចឹងទៅតាមហ្នឹងទៅណាហ្នឹងខ្ញុំណាក្រាន់ចង់បញ្ជាក់ថាគ្រាន់តែរបស់ខ្ចីហ្នឹងយើងក៏វាមិនត្រេកអរអីហ្នឹងថាយើងមានបាយទឹកយើងទូទានមានផ្ទះយើងនៅប្រាក់យើងចាយតិចតួចចំនួនបានហើយយើងទៅត្រេកអរខ្វាកអីប្រាក់ធនាគារច្រើនណាស់តែយកមកមានបានតទេណាជ័យគេចង់ការគេហ្នឹងឯងអាហ្នឹងយ៉ាងណាមិញការដែលយើងដឹងរបស់ក្នុងលោកហ្នឹងវាមិនមែនយើងចាប់បានតទេហ្នឹងឯងឲ្យតែរបស់ក្នុងលោកគឺថាតែចាប់យកវាមានបំណុលវាមានការជំពាក់វៈវិន វាជាប់ទៅដោយកិលេសវត្តដាក់នាំឲ្យកើតកម្មឃើញចេតនាកម្មកើតឡើងពីអាក្តីប្រកាន់ហ្នឹងឯងរួចអញ្ចឹងទៅអាការដែលមានជាតិកំណើតហ្នឹងគឺកើតហ្នឹងកើតសងគេណាហ្នឹងណាដែលយើងដឹងថាមានជាតិគឺមានទុក្ខហើយមានបញ្ហាអាហ្នឹងសងបំណុលបំណុលដែលយើងចាប់យករបស់ក្នុងលោកហ្នឹងណាហ្នឹងហើយដល់យើងដឹងវត្តដាក់ដឹងទុក្ខដឹងសមុទយៈអញ្ចឹងទៅបានយើងដឹងថាយើងយើងអៀនខ្មាស់អាការដែលយើងចាប់យករបស់ក្នុងលោកជាមួយគ្នានឹងគឺយើងបានដឹងទីពឹងរបស់យើងដែលអត់បំណុលគឺការមិនចាប់ប្រកាន់ហ្នឹងឯងហើយអស្ចារ្យសច្ចធម៌មានស្រាប់មកណាអាការដែលអត់មានខ្លួនយើងដើម្បីខ្វល់ដើម្បីរវល់ហ្នឹងគឺធัวហ្នឹងមានស្រាប់មកណាប៉ុន្តែដោយសារសត្វលោកយើងអត់ដឹងអញ្ចឹងទៅវាមានអាការអត់ដឹងជាឫសគល់វានាំឲ្យមានទិដ្ឋិកើតឡើងហ្នឹងហ្នឹងឯងមានតណ្ហាកើតឡើងព្រោះទិដ្ឋិវាកើតមួយនឹងលោភៈហ្នឹងអាហ្នឹងវានៅតែមិនមែនសត្វបុគ្គលអញ្ចឹងប៉ុន្តែវាជាទុក្ខសមុទយៈវាជាហេតុដែលនាំឲ្យវត្តដាក់ហ្នឹងមិនមានទីបំផុតតាំងពីដើមរហូតនឹងតទៅទៀតវាអត់មានចេះអស់វត្តដាក់ទុក្ខហ្នឹងណាតល់តែអរិយមគ្គកាត់វត្តដាក់ហ្នឹងហ្នឹងឯងដល់តែយើងដឹងវត្តដាក់ហើយយើងដឹងពីការអស់ទៅនៃវត្តដាក់អញ្ចឹងវត្តដាក់ហ្នឹងវាអត់មានលឹមសាអីថាឲ្យយើងស្ដាយយើងរួចពីវត្តដាក់ទៅស្ដាយយើងអត់បាននេះអត់បាននោះយើងយើងវាអត់អត់ស្ដាយដូចយើងអត់បានទៅយកប្រាក់ធនាគារអញ្ចឹងហ្នឹងឯងយើងអត់ស្ដាយមកអំពីវាមិនមែនយកបានទៅទេយកទៅវាមានបំណុលអាហ្នឹងគ្រាន់តែប្រៀបពីរឿងថាយើងទៅយកគ្រាន់តែមានបំណុលមានអីយើងសងអារបស់ក្នុងលោកនេះមិនមែនចាប់យកហើយគ្រាន់តែបំណុលប៉ុណ្្នឹងទេហ្នឹងឯងយើងខ្លាយទៅជាអ្នកទោសទៀតហ្នឹងឯងរឹតតែមិនគួរឲ្យយើងចាប់យកមែនទេខ្លាយទៅជាអ្នកទោសបហាជីវិតដែលយើងកំណត់ដឹងអាតណ្ហាជាទុក្ខសមុទយៈមានជាតិជារាមរណៈជាទីបហាជីវិតឲ្យតែចាប់យកណារួចទៅយើងដឹងអាការមិនចាប់យកហ្នឹងមានដឹងថាការមិនចាប់ហ្នឹងមានណាមិនចាប់ហ្នឹងគឺបានន័យថាមិនចាប់ដោយវិបស្សនាមិនចាប់ដោយអរិយមគ្គហ្នឹងណាប៉ុន្តែការចាប់មិនកើតឡើងដោយអរិយមគ្គនេះអាមួយគឺលះដោយអរិយមគ្គកោះឬគល់មួយអាការចាប់ហ្នឹងទិដ្ឋិតណ្ហាហ្នឹងហៅថាអាទានៈហ្នឹងអាទានៈការចាប់ការប្រកាន់ហ្នឹងមិនកើតជារៀងរហូតដោយអរិយមគ្គហ្នឹងវាខុសគ្នាអំពីការមិនចាប់ដោយវិបស្សនាដោយអរិយមគ្គអានេះគឺការចាប់មិនកើតឡើងព្រោះដោយអរិយមគ្គទៅមិនកើតឃើញឃើញដោយឡែកពីអរិយមគ្គឯងការមិនកើតហ្នឹងគឺនិរោធសច្ចនិសរណបហានៈមិនមែនសមុច្ឆេតបហានៈទេសមុច្ឆេតបហានៈគឺជាឈ្មោះអរិយមគ្គដែលនិសរណបហានៈគឺជាឈ្មោះនៃព្រះនិព្វានខុសគ្នាណាមួយអរិយមគ្គជីកឬគល់កិលេសហ្នឹងនឹងជាហេតុអរិយមគ្គហ្នឹងបានការមិនកើតឡើងហ្នឹងមានការមិនកើតហ្នឹងអដ្ឋិដែលព្រះអង្គសម្ដែងហ្នឹងឯងព្រះនិព្វានណាណាហ្នឹងឯងអាហ្នឹងឯងដែលយើងត្រេកអរនឹងការមិនចាប់របស់ក្នុងលោកហ្នឹងដូចជាយើងត្រេកអរត្រង់ថាយើងរួចពីការសម្លាប់ចឹងរួចពីអ្នកទោសចឹងណាដែលត្រេកអរនឹងព្រះនិព្វានត្រេកអរអញ្ចឹងណាយើងអត់បានទៅយករបស់ដូចថារបស់ហ្នឹងគេបញ្ឆោតទៅស្ដាច់នេះស្ដាច់មនុស្សឯងប៉ុន្តែពេលមួយចុងភៅហ្នឹងរស់សាច់អីមិនបានអីស្ដាច់អង្គហ្នឹងអត់បានសោយសាច់មិនបានទេវាញៀនណាញៀនតែឲ្យតែកាយាដឹងតែមានសាច់ហើយដល់អញ្ចឹងខ្លាចលោស្ដាច់ដាក់ទោសរស់ចុះរស់ឡើងបានសាច់មនុស្សណារស់ចំអាឡែងសាច់ស្ដាច់ឆ្ងាញ់ទៀតដល់អញ្ចឹងទៅស្ដាច់សួរទៅដឹងតែសាច់មនុស្សតែថ្ងៃក្រោយយកអានឹងមកទៀតអញ្ចឹងណាមានរឿងក្នុងវិជាដកទេដល់អញ្ចឹងទៅវាត្រូវសម្លាប់អ្នកទោសអ្នកអីរហូតដល់ទៅអស់មនុស្សសម្លាប់ធ្វើពិធីបោកអ្នកស្រុកយកធុងប្រាក់ទៅដាក់ផ្លូវបែកជា3ផ្លូវបែកជា4មនុស្ស ណាមកឃើញអត់ម្ចាស់ចង់បានហើយពូរាជបរោះហ្នឹងលោកចាំឲ្យទៅឃើញយកចាប់យកមកដាក់គុកយប់ឡើងសម្លាប់ហ្នឹងហើយអាហ្នឹងគ្រាន់តែមានរឿងខ្ញុំណាគ្រាន់តែចង់លើកថាយើងវាអត់បានទៅយកអារបស់ហ្នឹងអាហ្នឹងឯងយើងអត់បានស្លាប់នេះហ្នឹងឯងដែលឈ្មោះថាត្រេកអរនឹងព្រះនិព្វាននិព្វានាភិរតោមច្ចោសัพពទុក្ខាប្រមុចតិតិហ្នឹងតលតែយើងមានសតិប្បដ្ឋានបានយើងដឹងថាការមិនចាប់យកនឹងដឹងថាការមិនចាប់យកហ្នឹងយ៉ាងម៉េចហ្នឹងឯងហ្នឹងសុខោបញ្ញាបដិលាភោហ្នឹងឯងណាទៅហ្នឹងឯងសុខោបញ្ញាបដិលាភោបដិលាភោការបានដោយចំពោះនៅបញ្ញានាំមកនៅសេចក្តីសុខហើយយើងមើលមើលតែបានបញ្ញាបានសុខអ្ហ្មិចហ្នឹងហើយយើងមិនបដិសេធទេណាចំពោះបច្ច័យ4អីអីហ្នឹងគ្រាន់តែថាយើងដឹងហើយថាសន្តដ្ឋិបរមង្គធនាងហ្នឹងហើយសន្តោសហ្នឹងជាលាភជាទ្រព្យដល់ក្រៃលែងហ្នឹងហ្នឹងហើយអញ្ចឹងគឺយើងប្រើប្រាស់បច្ច័យ4ហ្នឹងឲ្យវាមានប្រយោជន៍សម្រាប់ជីវិតហ្នឹងហើយកុំឲ្យជីវិតហ្នឹងវាមោខៈហ្នឹងហើយអមោខំតសជីវិតាំងហ្នឹងពុទ្ធអង្គនៃសកទេវរាជក៏ប្រកាសសម្ដែងជីវិតនៃបុគ្គលនោះមិនជាមោខៈណាហ្នឹងហើយសាមញ្ញណាហ្នឹងហ្នឹងយើងរស់នៅមួយថ្ងៃមួយថ្ងៃហ្នឹងគឺថាបានប្រើប្រាស់ជីវិតនឹងឯងបោះហ្នឹងសម្រាប់ប្រើប្រាស់ហើយយើងនឹងសងឲ្យលោកនេះវិញទេអញ្ចឹងឲ្យយើងដឹងថាពុទ្ធបរិស័ទយើងដែលប្រាថ្នាព្រះនិព្វានហ្នឹងគឺឲ្យដឹងថាព្រះនិព្វានមិនមែនភពភូមិឋានណាកន្លែងណាក្នុងចក្រវាលក្នុងសង្ខារលោកចិត្តចេតសិករូបអីទេគឺត្រង់ការមិនចាប់ប្រកាន់ហ្នឹងឯងបានន័យថាការប្រកាន់មិនកើតឡើងដោយអរិយមគ្គព្រះនិព្វានហ្នឹងមានណាជានិរោធសច្ចហ្នឹងឯងហើយការដែលប្រកាន់នឹងមិនកើតឡើងកម្មក៏មិនកើតអញ្ចឹងវត្តដាក់ក៏អត់មានការមិនកើតនៅវត្តទុកនឹងឯងគឺព្រះនិព្វានហើយអាហ្នឹងវាសម្រាប់អ្នកដែលមានអរិយមគ្គឃើញទេអត់មានភពភូមិឋានណាកន្លែងណាទេហ្នឹងហើយកសែនៃវត្តដាក់ដែលសន្មត់ម្នាក់ម្នាក់មួយអង្គមួយអង្គហ្នឹងមានអរិយមគ្គកើតឡើងកាត់វត្តដាក់ហ្នឹងហើយសន្មត់បុគ្គលនឹងឯងអ្នកបានសម្បត្តិព្រះនិព្វានហ្នឹងហើយអញ្ចឹងព្រះនិព្វានជាសម្បត្តិនៃព្រះអរិយបុគ្គលអត់មានព្រះនិព្វានចោលនៅតណាតទេមានព្រះនិព្វានអត់មានម្ចាស់អ្នកបានគឺអត់មានទេអត់មានព្រះនិព្វានជាវត្ថុជាស្ថានទីជាភូមិជាឋានអីអត់មានម្ចាស់អត់មានអញ្ចឹងទេព្រោះព្រះនិព្វានគឺការកាត់វត្តដាក់អញ្ចឹងវត្តដាក់នឹងឯងដែលសន្មត់មួយអង្គមួយអង្គម្នាក់ម្នាក់ដល់តែមានអរិយមគ្គទៅមានការកាត់វត្តដាក់ដោយមគ្គអញ្ចឹងអ្នកដែលមានអរិយមគ្គនឹងឯងជាម្ចាស់នៃសម្បត្តិនឹងព្រះនិព្វានតែមួយយ៉ាងនឹងឯងអត់មានយ៉ាងដទៃទៀតទេណានឹងឯងបានជាទីពឹងបានជាបរមសុខនឹងមកអំពីកាត់វត្តទុកនឹងហ្នឹងហើយឲ្យយើងដឹងច្បាស់ព្រោះយើងប្រុងទៅណាបើទៅកន្លែងហ្នឹងវាយ៉ាងម៉េចហ្នឹងហើយបើកន្លែងហ្នឹងទៅទុកទៅលំបាកយើងទៅទៅអីទៅវិន័យទៅអន្តរាយទៅអត្តប្រយោជន៍យើងទៅទៅអីបើដូចយើងដឹងដំណើរផ្លូវនៃវត្តដាក់ហ្នឹងឯងចឹងទៅយើងនឿយណាយហើយដោយវិបស្សនាហ្នឹងណាដល់ទៅត្រេកអរនឹងព្រះនិព្វានហ្នឹងឯងត្រេកអរនឹងការចាប់សម្លាប់ហ្នឹងឯងយើងអរណាយើងអត់បានកាន់យករបស់គេទុកគេទុកអីទុកទៅយើងមិនទៅចាំបាច់ទៅយកទៅអីវាអត់ត្រេកអរវាអត់ត្រូវការហ្នឹងហើយបើយើងដឹងថាបើនិយាយពីដំណើរទៅព្រះនិព្វានណាដឹងថាអ្វីអ្វីវាជារបស់ក្នុងលោកនេះអញ្ចឹងវាមានអ៊ីសាចំណែកនឹងអ្នករតីដែលមានអីបានអីព្រោះអ្នករតីមានអីបានអីគ្រាន់តែសន្មត់ទេប៉ុន្តែអ្នកដែលមិនចំណែកហ្នឹងមកអំពីឃើញតែវាអត់មានអ្នកបានវាអត់មានអត្តាសត្វបុគ្គលណាអ្នកបានបើយើងមិនចំណែកនឹងកូនអានោះវាដោយអំណាចនៃមេត្តាករុណាមុទិតាទេ មុទិតាកើតអានឹងវាអត់ដាច់ជាសមុច្ឆេទទេហ្នឹងហើយហើយឃើញកូនយើងអ្នកបានហើយយើងអយើងត្រេកអរនឹងកូនបានណាហ្នឹងហើយអានឹងគឺអប់រំចម្រើនទូទៅចឹងទៅព្រហ្មវិហារធម៌ហ្នឹងជាកុសលហើយប៉ុន្តែមិនមែនជាការដែលលះនៅការដែលប្រកាន់ថាមានខ្លួនយើងមានអ្នកដទៃណាហ្នឹងហើយតែដំណើរទៅព្រះនិព្វាននេះវាអត់ឃើញមានអត្តាអ្នកណាអ្នកបានអីទេដីទឹកភ្លើងខ្យល់គ្រប់អង្គគ្រប់គ្នាហ្នឹងអាកាសធាតុហ្នឹងរួចទៅលោកសិទ្ធិក៏ដោយព្រះរាជាក៏ដោយមានតែវិញ្ញាណដឹងអារម្មណ៍ហ្នឹងមានព្រះរាជាអីទៀតវេទនាសោយអារម្មណ៍ហ្នឹងវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងឯងហើយវេទនាហ្នឹងវាជាតួត្រេកអរក្នុងវត្តដាក់ហ្នឹងឯងបើជាអាសាតៈសំណួរបាទសក់ធ្វើមិញក៏បញ្ជាក់អំពីរឿងវេទនាចេតសិកជាវេទនាខណ្ឌសញ្ញាចេតសិកជាសញ្ញាខណ្ឌហ្នឹងណាហ្នឹងឯងហើយចេតសិក50ទៀតនៅក្នុងសង្ខារខណ្ឌទាំងអស់ហ្នឹងហើយពិសេសអីវេទនាសញ្ញាហ្នឹងណាហ្នឹងឯងវេទនាហ្នឹងគឺអាសាតៈវាជាតួសោយអារម្មណ៍ហ្នឹងគឺឈ្មោះថាត្រេកអរក្នុងវត្តដាក់ជាបច្ច័យនៃតណ្ហាដោយអាសាតៈហ្នឹងសត្វលោកយើងវាអត់បានកំណត់វេទនាហ្នឹងណាចឹងព្រះអង្គសម្ដែងជាខណ្ឌមួយតែឯងហ្នឹងហើយវេទនានុបស្សនាតបដ្ឋានគេនេះជាសតិប្បដ្ឋានមួយតែឯងទៀតវេទនាហ្នឹងដើម្បីឲ្យដឹងថាវាអត់មានខ្លួនយើងខ្លួនអ្នកដទៃខ្លួនយើងវេទនាខាងក្នុងអ្នកដទៃវេទនាខាងក្រៅនោះវាអត់មានអត្តាអ្នកណាសោយអារម្មណ៍ទេវាមានអ្នកណាបានអីបើមានវេទនាសោយហើយសញ្ញាជាខណ្ឌមួយចឹងទៅដោយសារអាការចាំអារម្មណ៍នឹងឯងដែលធ្វើឲ្យការសោយអារម្មណ៍នឹងប្រណិតទៅបានអត់មានការចាំអារម្មណ៍ក៏វាអត់មានការសោយហ្នឹងហើយអញ្ចឹងសញ្ញានោះវាសំខាន់បាននៅពេលដែលប្រៀបថាវេទនាដូចជាបបរយាគូសញ្ញានោះដូចជាសុបៈជាញ្ញៈបានដីតែមហូបស្រស់មហូបក្រៀមដូចថាគេចូលចិត្តបបរសជាមួយខជើងជ្រូកតែអញ្ចឹងទៅហ្នឹងហើយអាហ្នឹងបបរវាសាទៅអត់រសជាតិឆ្ងាញ់អីចឹងណាដាក់មហូបស្រស់មហូបក្រៀមមកមហូបក្រៀមទៅស្អីតែងៀតផាត់តែជ្រូកផាត់អីចឹងណាហ្នឹងហើយអាហ្នឹងក្រៀមក្រៀមអីចឹងអាហ្នឹងលោកប្រៀបលោកប្រៀបសុបៈជាញ្ញៈហ្នឹងឧបៈមហូបស្រស់ហ្នឹងហើយសុបសម្លហ្នឹងជាញ្ញៈហ្នឹងវាក្រៀមហូបក្រៀមធ្វើឲ្យបបរមានរសជាតិហ្នឹងហើយចេតសិកប្រមាណទៀតនៅក្នុងសង្ខារហ្នឹងអាហ្នឹងគឺប្រៀបទៅនឹងចុងភៅហ្នឹងហើយហើយវិញ្ញាណហ្នឹងគឺអ្នកសោយដោយព្រះរាជាសោយបបរយាគូហ្នឹងចឹងហើយរូបសម្លេងកនុផតពៈដែលជាអារម្មណ៍ហ្នឹងអាហ្នឹងជាភេជ្ជៈរួមដោយមហាពុទ្ធរូបអីផងហ្នឹងជាភេជ្ជៈចានបបរចានដាក់បបរហ្នឹងហ្នឹងហើយហ្នឹងគឺក្នុងន័យប្រៀបធៀបមួយយ៉ាងពីរឿងដែលថាត្រេកអរក្នុងការសោយទៅហើយបើប្រៀបទៅនៅក្នុងរឿងវត្តទុក្ខហ្នឹងប្រៀបរូបហ្នឹងទៅមន្ទីរពេទ្យអញ្ចឹងទៅវិញហ្នឹងហើយហើយទុក្ខវេទនាហ្នឹងប្រៀបបីដូចជាអាការឈឺរោគរោគអីរោគអីរោគអីហ្នឹងអញ្ចឹងទៅហើយសញ្ញាហ្នឹងជាសមុទ្ឋានរបស់រោគហ្នឹងហើយដោយកាមសញ្ញាអីអីហ្នឹងចឹងទៅវានាំឲ្យមានរោគហ្នឹងហើយសង្ខារខណ្ឌដូចជាគ្រឿងពុលរបស់ស្លែងលោកថារបស់ស្លែងហ្នឹងវាចំណីទាស់ហ្នឹងហើយហើយវិញ្ញាណហ្នឹងអ្នកឈឺហ្នឹងបើប្រៀបទៅនៅក្នុងរឿងទុកទោសនៃវត្តដាក់ហ្នឹងហ្នឹងហើយវាមានន័យពីរផ្នែកចឹងហ្នឹងហើយហ្នឹងគ្រាន់តែលើកពីរឿងថាការដែលបដិបទានៃពុទ្ធបរិស័ទយើងទៅរកការមិនចាប់ប្រកាន់ហ្នឹងគឺតតែសតិប្បដ្ឋានណាដែលមិនចំណែនហ្នឹងមិនមែនគ្រាន់តែជាមេត្តាករណាមុទិតាអីឧបេក្ខាព្រហ្មវិហារហ្នឹងទេ ហ្នឹងពីព្រោះលះទិដ្ឋិប្រកាន់ខ្លួនយើងហើយនឹងអ្នករតីបើអត់មានអ្នកណាបានអ្នកណាអត់ណាហ្នឹងហើយអញ្ចឹងទៅចំណែនជាមួយនឹងអ្នកណាហ្នឹងហើយយើងដឹងថាការមិនចំណែនហ្នឹងវាមួយយ៉ាងមិនចំណែននៅក្នុងព្រហ្មវិហារមេត្តាប្រព្រឹត្តទៅដោយការមិនព្យាបាទទៅករណាមិនបៀតបៀនទៅណាហើយដល់មុទិតានេះមិនចំណែនហ្នឹងហើយហើយឧបេក្ខាមិនបដិខៈព្រោះកម្មយកកម្មរបស់សត្វមកជាអារម្មណ៍ទៅវាកំចាត់បងបដិខៈព្រោះធម្មតាយើងវាមានរឿងជាប់ចម្ពាក់ជាមួយកូនចៅអីចឹងណាដល់កូនចៅនេះមានទុកទោសគ្រោះថ្នាក់មានអកុសលវិបាករឿងអីចឹងទៅវាថ្នាំងថ្នាក់បដិខៈជាវ័ននឹងកើតឡើងដល់ឧបេក្ខាព្រហ្មវិហារហ្នឹងវាកម្មយកកម្មរបស់សត្វជាអារម្មណ៍អប់រំរឿយរឿយទៅយ៉ាងហោចណាស់ក៏យើងកាត់បន្ថយដែរណាដើម្បីឲ្យយើងស្ដាប់សេចក្តីនឹងបានថាមែនបើចម្រើនឲ្យដល់ទីបំផុតទៅវាអត់បដិខៈទេព្រោះយើងមេត្តាករុណាមុទិតាហ្នឹងក៏វាក្រៃលែងហើយប៉ុន្តែដល់ទៅសត្វលោកប្រព្រឹត្តទៅតាមកម្មមិនថាភរិយាស្វាមីឪពុកម្ដាយបងប្អូនកូនចៅអីទេយើងទៅគ្រប់គ្រងរៀបចំឲ្យអត់បានទេអាហ្នឹងវានៅលើកម្មហ្នឹងហើយអប់រំចម្រើនរហូតដល់ទៅឧបេក្ខាព្រហ្មវិហារហ្នឹងក៏ជាឧបេក្ខាញាណហើយពុទ្ធបរិស័ទយើងវាបានជាបាតនៃវិបស្សនាទៀតក្នុងការរក្សាអ្នករតីរក្សាខ្លួនឯងហ្នឹងមានវិបស្សនាចម្រើនឡើងឧបេក្ខាញាណថ្នាក់វិបស្សនាទៅហ្នឹងហើយហ្នឹងគឺយើងជួសជុលការសោយអារម្មណ៍ហ្នឹងហើយយើងដូចថាវាមានការរអាក់រអួលអីដំណើរការវាមិនបានរលូនអីទៅហ្នឹងយើងឆាប់ជួសជុលឲ្យដំណើរការសោយអារម្មណ៍របស់យើងហ្នឹងវាប្រព្រឹត្តទៅដោយក្តីសុខស្ងប់សប្បាយហ្នឹងហើយដូចថាកាន់តែពូកែទៅពូកែទៅកាន់តែឆាប់រហ័សក្នុងការជួសជុលហ្នឹងវាមានខូចវាមិនមែនមិនខូចទេវាអរអួលដោយរថយន្តអីចឹងណាហ្នឹងហើយយើងចេះទៅមើលនេះមើលនោះទៅយើងជួសជុលអីចឹងទៅហ្នឹងហើយហ្នឹងនិយាយពីជាងបកែអីចឹងទៅយើងក៏ដឹងតាមហ្នឹងហើយតែក្នុងទីនេះចង់និយាយពីជាងខ្លួនយើងហ្នឹងគឺមិនទៅជួសជុលអីណាជួសជុលការសោយអារម្មណ៍ខ្លួនយើងហ្នឹងណាហ្នឹងហើយមកពីយើងដឹងថាវាតេតួងទៅនឹងរឿងខ្លួនយើងហ្នឹងវាជាបឋមប្រធានហើយរឿងតេតួងជាមួយអ្នកដតីវាត្រឹមតែអារម្មណ៍បច្ច័យហើយនឹងបកតោបនិស្សយបច្ច័យទេអាហ្នឹងដែលតេតួងនឹងអ្នកដតីអ្នកដតីហ្នឹងដោយបញ្ញត្តិអ្នកដតីដោយបរមត្តវាអត់មានអត្តាសត្វបុគ្គលណាទេក្នុងលោកហ្នឹងសូន្យតទេហ្មងណាអត់មានអត្តាសត្វបុគ្គលណាទេមានតែចិត្តយើងគិតថាអ្នកនេះអ្នកនោះហ្នឹងហើយដូច្នេះអ្វីៗវាជាអារម្មណ៍ណាអារម្មណ៍បរមត្តអារម្មណ៍បញ្ញត្តិហើយនឹងបកតោបនិស្សយបច្ច័យវាជាបញ្ញត្តិហ្នឹងវាជាអារម្មណបច្ច័យហើយវាជាឧបនិស្សយបច្ច័យទៀតឧបនិស្សយបច្ច័យវាទាក់ទងនឹងការសន្សំក្នុងសន្តានរបស់យើងមកទៀតដូចថាដូចឧទាហរណ៍ថាព្រះមេឃយៈអញ្ចឹងណាលោកសំក្នុងសន្តានរបស់លោកមកយ៉ាងម៉េចថាធ្លាប់ជាបរិជាទៅនៅបរិយោទ្យានហ្នឹងដល់ទៅលោកឃើញបរិជាលោកចង់នៅកន្លែងហ្នឹងប៉ុន្តែលោកចង់ប្រព្រឹត្តសមណធម៌ទេព្រះពុទ្ធអង្គហាមក៏មិនស្ដាប់ដែរដល់ទៅពេលទៅនៅទៅឃើញទីកន្លែងហ្នឹងអាហ្នឹងឯងអាហ្នឹងអាវាសហ្នឹងណាទីកន្លែងហ្នឹងណាហ្នឹងឯងបន្ទាប់ពីជាអារម្មណបច្ច័យមកវាជាបកតោបនិយបច្ច័យហើយហ្នឹងហើយមានប្រកដីជាទីអាស្រ័យដែលមានកម្លាំងវាតេតួងនឹងការសន្សំក្នុងសន្តានវាតេតួងអញ្ចឹងបានអាខាងក្រៅហ្នឹងវាជាឧបនិស្សយបច្ច័យបានណាដល់អញ្ចឹងវាទៅជានឹករលឹកឃើញលោកគង់ស្មឹងស្មាទៅវាអត់កើតទៅជាសមាធិស្ងប់អីវាទៅជានឹកឃើញជាបរិជាឃើញខ្លួនលោកជាបរិជាវាមានពីជាតិមុនមកវាធ្វើឲ្យឃើញកំពុងតែរីករាយកាមគុណស្រីស្នំអីណាណីចឹងទៅហើយស្រាប់តែគេនាំយួរចោលមកថាយួរវាទៅសម្លាប់ទៅវាមានទាំងកាមវិតកៈព្យាបាទវិតកៈវាហិង្សាវិតកៈហ្នឹងឯងរំតែដឹងខ្លួនភ្ញាក់កញែងកញ្ញាងរត់មករស់ព្រះអង្គវិញ អាហ្នឹងឧបនិស្ស័យព្រះរហន្តក្រោយមកព្រះអង្គទូមានទៅណាព្រះខ្ញុំណាក៏ដែរចង់លើកឲ្យពុទ្ធបរិស័ទជ្រាបថាម៉េចឧបនិស្សយបច្ច័យហ្នឹងវាមានពីខាងក្នុងមកផងវាមានពីខាងក្រៅហ្នឹងហ្នឹងហើយឧបនិស្សយបច្ច័យវាខុសពីអារម្មណបច្ច័យយ៉ាងម៉េចយើងចែកគ្នាអំពីអារម្មណបច្ច័យនិងឧបនិស្សយបច្ច័យដូចជាអឺសិទ្ធិកោសំពីណាខោសកសិទ្ធិហ្នឹងហើយនឹងអតីតភរិយាហ្នឹងហើយធ្លាប់ជាប្តីពួនមករត់ចោលស្រុកដែលកើតទូរភឹកអត់បាយអីអីហ្នឹងណារឿងរ៉ាវហ្នឹងណាហ្នឹងហើយហើយនាងហ្នឹងអត់មានបាបកម្មអីដូចជាប្តីទេហ្នឹងហើយប្តីហ្នឹងវាមានរឿងទុកកូនឲ្យស្លាប់ហ្នឹងហើយតែដោយសារប៉ុនបំរើព្រះវិជ័យកពុទ្ធប៉ុនហ្នឹងចេះជួយការពារអត់ឲ្យស្លាប់បានក្រៃលែងទៅអញ្ចឹងទៅតាមរឿងហ្នឹងហើយនិយាយពីដល់ទៅពេលនាងនឹងដែលជាកូនសេដ្ឋីហ្នឹងឃើញខោសកៈពេញកំឡោះហើយប៉ុន្តែឪឲ្យទៅស្លាប់ហ្នឹងណាហ្នឹងហើយរឿងរ៉ាវហ្នឹងយើងគ្រាន់តែលើកបើយើងធ្លាប់ស្ដាប់ហើយរឿងហ្នឹងគ្រាន់តែចង់បញ្ជាក់ថារំតែឃើញគឺថាមានចិត្តអាណិតចិត្តស្រឡាញ់ហ្មងហ្នឹងហើយអាហ្នឹងបកតោបនិស្សយបច្ច័យទាំងបុគ្គលបុគ្គលក៏ជាបកតោបនិយបច្ច័យវាមានអារម្មណ៍ហើយបើអត់អារម្មណ៍វាអត់ដឹងអារម្មណ៍បើអត់ដឹងអារម្មណ៍វាបានជាបកតោបនិយបច្ច័យពីខាងក្រៅទៅយ៉ាងម៉េចកើតប៉ុន្តែឲ្យដឹងថាបកតោបនិយបច្ច័យហើយនឹងអារម្មណ៍វាខុសគ្នាយ៉ាងម៉េចហ្នឹងហើយអញ្ចឹងវាតេតងឧបនិស្ស័យវាឧបនិស្ស័យក្នុងចិត្តសន្តាននេះឧបនិស្ស័យក្នុងចិត្តរបស់នាងហ្នឹងកូនស្រីសេដ្ឋីហ្នឹងណាហើយឧបនិស្ស័យយ៉ាងម៉េចបើរូបមុនហ្នឹងរូបស្លាប់បាត់ទៅហើយហ្នឹងហ្នឹងឯងស្លាប់ទៅហើយទៅកើតជាកោសកៈទេវបុត្រហើយបានជាយត់មកអញ្ចឹងឃើញរូបហ្នឹងមិនក៏កើតមានចិត្តអាណិតចិត្តស្រឡាញ់ថាមកអំពីរូបថ្មីមែនប៉ុន្តែរូបហ្នឹងវាមានសមុទ្ឋានមុទ្ឋានមានកម្មជាសមុទ្ឋានមានចិត្តជាសមុទ្ឋានហ្នឹងហើយហើយអញ្ចឹងវាមានការសន្សំក្នុងសន្តានរបស់ខោសកៈហ្នឹងមកណាបរោះហ្នឹងណាវាមានការសន្សំបុណ្យដែលនាំឲ្យកើតកម្មជារូបហ្នឹងហើយសភាពនៃចិត្តសន្តានវានាំឲ្យមានចិត្តតច្ចរូបហ្នឹងហ្នឹងហើយពិតមែនតែរូបមុនវាកន្លងជាតិទៅមែនប៉ុន្តែរូបដែលកើតក្រោយមកទៀតហ្នឹងវាអាស្រ័យសមុទ្ឋានអាសមុទ្ឋានហ្នឹងវាសន្សំសន្តានមកនេះនៅក្នុងកោសកៈហ្នឹងក៏មានឧបនិស្សយបច្ច័យសន្សំសន្តានមកនៅនឹងកូនស្រីទៅវាធ្លាប់ពេញចិត្តជាប្តីរបស់ខ្លួនហ្នឹងអញ្ចឹងទៅមកដល់វាអាណិតវាស្រឡាញ់ទៅឲ្យយើងជ្រាបពីពាក្យថាបកតោបនិស្សយបច្ច័យហ្នឹងឯងហើយនិយាយពីរឿងថាការដែលយើងវាមានបញ្ហាផ្លូវចិត្តរបស់យើងហ្នឹងជាមួយនឹងអ្នកដទៃអ្នកដទៃត្រឹមតែបច្ច័យប៉ុណ្្នឹងទេអារម្មណបច្ច័យបរមត្តហើយនឹងបញ្ញត្តិអត់មានសត្វបុគ្គលអត្តាអីទេចិត្តយើងឯងដែលគិតបុគ្គលនេះបុគ្គលនោះណាហ្នឹងឯងអាហ្នឹងមួយហើយនឹងបកតោបនិស្សយបច្ច័យហ្នឹងឯងវាតេតួងនឹងបុគ្គលគាត់ថាជាបុគ្គលយ៉ាងម៉េចយ៉ាងម៉េចចឹងទៅបាបមិត្តណាបកតោបនិយបច្ច័យតាមបាបមិត្តមកកល្យាណមិត្តបកតោបនិយបច្ច័យតាមកល្យាណមិត្តហ្នឹងចឹងណាហ្នឹងកុហកបព្វជិតអីអីហ្នឹងហ្នឹងឯងបកតោបនិយបច្ច័យទៅឃើញប្រសង់ស្រាប់តែមានចិត្តជ្រះថ្លាចឹងទៅចង់បួសចង់អីអីចឹងទៅហ្នឹងតាមឧបនិស្ស័យខ្លួនឯងផងហើយនឹងបកតោបនិយបច្ច័យពីខាងក្រៅនឹងមកផងហ្នឹងជាបច្ច័យមហាប្រទេសបកតោបនិយបច្ច័យបច្ច័យធំហ្មងណាហ្នឹងឯងយ៉ាងនិយាយពីរឿងដែលយើងថ្នាំងថ្នាក់រអាក់រអួលផ្លូវចិត្តនេះយើងដឹងណាយើងដឹងថាមិនមែនអ្នកដទៃធ្វើដាក់ឲ្យយើងទេអានោះទៅតតែយើងដឹងច្បាស់ហ្នឹងឯងបានយើងជឿជាក់នៅលើខ្លួនយើងហើយជឿជាក់លើពធថាយើងអាចដោះស្រាយបានបើយើងមិនច្បាស់លាស់ទេដោយសារយើងជាប់វគ្គវិនថាអ្នករតីធ្វើឲ្យអានឹងយើងអត់អាចដោះស្រាយខ្លួនយើងទេតលតែយើងថាតលតែដោះស្រាយមួយអ្នករតីតលតែអ្នករតីព្រមយ៉ាងនេះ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 អីនឹងចឹងទៅហ្នឹងឯងអាហ្នឹងការដែលយើងដោះស្រាយតាមរឿងណាប៉ុន្តែនិយាយពីផ្លូវចិត្តរបស់យើងនេះយើងចាប់ឲ្យបានត្រង់ឲ្យថា អាភាពថ្នាំងថ្នាក់រអាក់រអួលផ្លូវចិត្តយើងហ្នឹងវាអត់មានអ្នករតីធ្វើឲ្យទេវាត្រូវកើតមកពីការដែលយើងធ្វើទុកក្នុងចិត្តហ្នឹងទៅយ៉ាងម៉េចហ្នឹងហើយវានៅលើការធ្វើទុកក្នុងចិត្តអញ្ចឹងយើងមានការដោះស្រាយសភាពថ្នាំងថ្នាក់ផ្លូវចិត្តរបស់យើងហ្នឹងហើយយើងចង់ដោះស្រាយរឿងជាមួយអ្នករតីរឿងយើងតែងមានហើយការដោះស្រាយរឿងអីរឿងអីព្រោះយើងរស់នៅមួយគ្នាណាហ្នឹងហើយតែមានអញ្ចឹងតេតួងកុហកបព្វជិតអីសពគ្រប់ស្រុកភូមិប្រទេសនគរអីអីហ្នឹងដែលត្រូវប្រគ្រោះគ្នាជជែកគ្នានិយាយគ្នាអីអីទាំងអស់ហ្នឹងរឿងហ្នឹងប៉ុន្តែអាការដែលដោះស្រាយផ្លូវចិត្តយើងត្រូវដឹងថាយើងអាចដោះស្រាយបានដោយអត់ចាំបាច់ទៅសុំពីអ្នករតីទេព្រោះមិនមែនអ្នករតីធ្វើឲ្យយើងទេដូចជាតោសៈជីវ័នកើតឡើងមិនមែនអ្នកតីធ្វើឲ្យណាបើអ្នកតីធ្វើឲ្យគេធ្វើដាក់ឲ្យព្រះពុទ្ធអង្គខឹងណាស់នៃគឺស្អប់ព្រះអង្គលឹងលឹងព្រះអរហន្តអីអីហ្នឹងគេចោតប្រកាន់មូលបង្កាច់អីអីណានៃអីហ្នឹងគឺចង់ឲ្យព្រះអង្គវិន័យសាបសូន្យចង់ឲ្យព្រះអង្គអន្តរាយអីណានៃទៅគេអគេសបាយណាបើគេធ្វើការខឹងក្រោតអីកិលេសអីដាក់ព្រះអង្គបានអូហ្នឹងហើយព្រះអង្គមិនឈ្នះខឹងទេវល់ខឹងនឹងឯងមួយថ្ងៃមួយថ្ងៃធ្វើជាព្រះពុទ្ធហ្នឹងហើយប៉ុន្តែអត់ទេគេណាអហប្រតិរបស់ព្រះអង្គដូចភ្នំថ្មតាន់មិនញាប់ញួរដោយខ្យល់ហ្នឹងអាហ្នឹងគ្រាន់តែយើងលើកជាឧទាហរណ៍បញ្ជាក់ថាអត់មាននរណាធ្វើឲ្យនរណាបានទេអញ្ចឹងវាទាក់ទងនឹងការដែលយើងធ្វើទុកក្នុងចិត្តយើងទៅដោះស្រាយរឿងខាងក្រៅយ៉ាងម៉េចយ៉ាងម៉េចសំគួរដើម្បីជាប្រយោជន៍មិនមែនហាមឃាត់ទេណាហ្នឹងហើយព្រោះក្នុងកិច្ចការព្រះវិន័យក៏មានក្នុងប្រសូតព្រះពិធម្មត្រូវប្រព្រឹត្តទៅជាមួយគ្នានឹងសង្គមមួយគ្នានឹងព្រះសាសនាត្រូវដោះស្រាយបញ្ហារឿងរ៉ាវអីអីទាំងអស់ហ្នឹងត្រូវប្រជុំពីកុសលអីអីហ្នឹងហ្នឹងហើយហើយព្រះពុទ្ធអង្គក៏ព្រះអង្គទ្រង់ដោះស្រាយរឿងអីរឿងអីរឿងអីជាមួយគ្នានឹងពញាតរឿងស្ទឹងរយនៃអីហ្នឹងចឹងទៅដោះស្រាយរឿងអីរឿងជាមួយនឹងមេត្តាព្រះកុមារកសបៈជាមួយគ្នានឹងព្រះតិពៈមេលបុត្រអីជាមួយនឹងព្រះកោណធានៈអីអីហ្នឹងព្រះអង្គដោះស្រាយតាកតងមួយអ្នករតីរឿងជាមួយនឹងបរិជាអីយ៉ាងម៉េចយ៉ាងម៉េចអីទាំងអស់ហ្នឹងគឺរឿងដោះស្រាយមួយអ្នករតីហើយប៉ុន្តែបហប្រតិរបស់ព្រះអង្គហ្នឹងគឺហ្នឹងហើយព្រះអង្គតែព្រះអង្គព្រះអរហន្តយើងជ្រាបហើយព្រោះកិលេសដាច់វាអត់កើតឡើងណាហ្នឹងហើយប៉ុន្តែយើងវានៅក្នុងការជួសជុលយើងនិយាយពីរឿងដែលយើងត្រូវជួសជុលធ្វើជាជាងជួសជុលការសោយអារម្មណ៍របស់យើងហ្នឹងហើយហើយអាហ្នឹងវាត្រូវតាក់ទងត្រង់ឯថាគ្មាននរណាស្រឡាញ់យើងជាងខ្លួនយើងហើយក៏គ្មាននរណាដែលជាទីពឹងសម្រាប់ជួយឲ្យយើងរួចអំពីអបាយភូមិរួចពីវដ្តសង្សារក្រៅអំពីការប្រឹងប្រែងជាយាមដោយខ្លួនយើងដែរជាមួយគ្នានឹងយើងក៏បានយល់ដឹងថាអត្តាសត្វបុគ្គលអ្នកដទៃអត់មានដោយបរមត្តទេហ្នឹងដោយបរមត្តណាហ្នឹងហើយវានៅត្រង់ចិត្តយើងគិតទេដូច្នេះយើងកាន់នៅពូកែក្នុងការជួសជុលការសោយអារម្មណ៍របស់យើងបានហើយហើយដល់តែយើងដោះស្រាយបញ្ហាក្នុងចិត្តរបស់យើងបានស្រួលទៅដោះស្រាយមួយអ្នកដទៃក៏ស្រួលតាមនឹងដែរដោះបានក៏បានទៅហ្នឹងបានចម្រើនក្នុងសង្គមព្រះសាសនាទៅមិនបានទេក៏យើងអត់កើតទុកវាស្រេចត្រង់ដែលយើងមិនកើតទុកនឹងឯងតែសម្រាប់ខ្លួនយើងមួយអង្គម្នាក់ហ្នឹងហ្នឹងឯងមិនមែនតែយើងមិនជួយទេបើដូចយើងជាពុទ្ធបរិស័ទសពថ្ងៃនឹងសំខាន់គឺយើងជួយខ្លួនយើងឲ្យរួចពីបាបឯប៉ុន្តែកិច្ចការងាររបស់យើងក៏ជួយសង្គមជួយព្រះសាសនាហ្នឹងឯងធម្មទានអីអីនេះមិនមែនតែអ្នកសំដែងណាការចូលរួមស្ដាប់អីអីហ្នឹងសុទ្ធតែចូលរួមនៅក្នុងធម្មទានទាំងអស់ហ្នឹងឯងចឹងអត់មានអ្នកស្ដាប់អ្នករៀនអ្នកសិក្សាទេមានការត្រួតត្រងបត្រៃបីដកទៅយ៉ាងម៉េចទៅកើតអាហ្នឹងគឺកិច្ចការងាររបស់យើងផងហើយក៏ជាកិច្ចការងារជួយសង្គមជាតិថែរក្សាពុទ្ធសាសនាផងវាទៅតាមហ្នឹងកុំឲ្យយើងនិយាយទៅដូចថាពធัวហ្នឹងគិតតែពីខ្លួនឯងមែនទេហ្នឹងឯងឲ្យតែយើងព្រឹត្តទៅជាប្រយោជន៍ខ្លួនឯងអាហ្នឹងវាត្រូវតែជាប្រយោជន៍ដល់អ្នកអតីហើយប៉ុន្តែប្រយោជន៍ខ្លួនយើងហ្នឹងវាសំខាន់ដល់លោកកតរៈហ្នឹងឯងដោយមានតែខ្លួនយើងហ្នឹងដែលអាចជួយខ្លួនឯងបាន ហើយយើងដឹងដែរថាគ្មាននរណាស្រឡាញ់យើងជាងខ្លួនឯងទេហើយក៏គ្មាននរណាមកថែរក្សាយើងដូចតែខ្លួនយើងហ្នឹងទេនឹងព្រះពុទ្ធអង្គសម្ដែងសូម្បីតែមេត្តាបិតាញាតិអីហ្នឹងឯងក៏មិនអាចថាមកធ្វើសេចក្តីនេះត្រង់សម្មាបនិតាំងចិត្តតាំងហ្នឹងបានសៃសោនាងតតោការេមានតែខ្លួនយើងទេសម្មាបនិតាំងចិត្តតាំងរំកល់ចិត្តឲ្យបានប្រពៃហ្នឹងណាហ្នឹងឯងអាហ្នឹងទៅសៃសោនាងតតោការេហ្នឹងគឺថាអាចធ្វើឲ្យខ្លួនឯងហ្នឹងប្រសើររួចពីអបាយភូមិរួចពីវដ្តសង្សារហ្នឹងទៅបានហើយបើយើងដឹងអញ្ចឹងទៅយើងបដែតបដោយអីទៅក្នុងរឿងខាងក្រៅហ្នឹងឲ្យខូចការរក្សាចិត្តរបស់យើងយ៉ាងម៉េចព្រោះមានតែខ្លួនយើងម្នាក់ហ្នឹងហើយយើងដឹងទៀតថារឿងក្នុងលោកហ្នឹងវាតែងតែមានចឹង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 ហ្នឹងឯងហ្នឹងឯងយើងដោះស្រាយរួចមួយរឿងវានៅច្រើនរឿងទៀតហ្នឹងឯងរឿងខ្លះធំដុំទៅទៀតចឹងទៅប៉ុន្តែយើងដោះស្រាយបានប៉ុណ្ណាប៉ុណ្ណឹងទៅក្រៅពីហ្នឹងយើងដោះស្រាយក្នុងចិត្តរបស់យើងរហូតដល់យើងទទួលគ្រប់រឿងទាំងអស់ហ្នឹងមកជាមេរៀនថ្នាក់បរិញ្ញាទៀតផងទាំងអ្វីអ្វីទាំងអស់ហ្នឹងគឺថាមកបង្រៀនឲ្យយើងឧទាហរណ៍ថាមានការព្រាត់ប្រាសអីអីចឹងទៅគឺមករំលឹកដាស់តឿនហើយឲ្យយើងចេះពឹងខ្លួនឯងយើងទីបំផុតមានតែខ្លួនយើងទេដែលនៅរួមជាមួយនឹងខ្លួនយើងរហូតអត់មានមេត្តាបិតាញាតិកាណានៅជាមួយយើងថែរក្សាយើងរហូតតទៅទេហ្នឹងអ្វីអ្វីមករំលឹកដាស់តឿនអាការព្រាត់ប្រាសបែកបាក់អ្វីអ្វីដែលប្រែប្រួលហ្នឹងគឺមករំលឹកមកដាស់តឿនយើងដូចជាមេត្តាព្រះកុមារកាសបៈអញ្ចឹងហ្នឹងមកដាស់តឿនតន់ពេលវេលានៅជីវិតគង់នៅដល់ទៅព្រាត់ប្រាសសពគ្រប់ទៅជាមួយនឹងកូនចុងក្រោយហ្នឹងអញ្ចឹងទៅមេរៀនដាស់តឿនឲ្យត្រូវពឹងខ្លួនឯងអញ្ចឹងបានសម្រេចព្រះរហ័តហ្នឹងហើយត្រង់ហ្នឹងឯងបានព្រះអង្គសម្ដែងអត្តាហេអត្តនោនាថោបញ្ជាក់ទៅលើមេត្តាព្រះកុមារកាសបៈហ្នឹងហើយអញ្ចឹងរឿងខាងក្រៅហ្នឹងរឿងព្រាត់ប្រាសរឿងប្រែប្រួលហ្នឹងវាមិនជារឿងអាក្រក់សម្រាប់យើងឯណាវាទៅជារឿងរំលឹកដាស់តឿនទៅវិញបើយើងវាចិត្តតែជាប់ជំពាក់ជាប់ជំពាក់ជាប់ជំពាក់ដល់ទៅពេលណាមួយត្រូវព្រាត់ប្រាសទៅទាំងសៅមងចិត្តអបាយភូមិប៉ុន្តែនេះវាចេះរំលឹកដាស់តឿនតន់ពេលដែលយើងអត់តន់ស្លាប់សៅមងចិត្តអីម្ដេចម្ដានតិចតួចតែវាអត់តន់ស្លាប់ហើយយើងបានទៅជាមេរៀនអញ្ចឹងយើងអាចជួសជុលអាការសោយអារម្មណ៍របស់យើងបានហ្នឹងឯងឈប់សោកសៅពីការព្រាត់ប្រាសទៅជារោគទីពឹងអីក្នុងលោកនឹងមិនបានអញ្ចឹងទៅបានទទួលពធហ្នឹងដែលព្រះពុទ្ធអង្គប្រកាសសម្ដែងមកសិលសមាធិបញ្ញាទៅជាលោកតរៈទៅហ្នឹងឯងចឹងនៅក្នុងប្រធេរីគាថាហ្នឹងក៏យៈហ្នឹងណាយៈហ្នឹងដើរស្រែកចឹងហើយយើងមើលគាថាទី1ណាហ្នឹងឯងកមេកតារាជកហេមនុស្សាមេធុងទឹកផ្អែមបេតាវៈហ្នឹងដូចជាផឹកហ្នឹងណាអច្ឆរេហ្នឹងដូចថារៀមដៃក្នុងសេចក្តីថាសបាយរីករាយដោយកិរិយាដៃជើងអីហ្នឹងចឹងទៅហ្នឹងហើយហើយអត់បានចូលមករកព្រះនាងសុកាយេសុកាំងអ្នកឧបសន្តិណាអត់បានចូលមករកព្រះនាងសុកាដែលព្រះនាងហ្នឹងទេសេនតឹងពុទ្ធសាសនាហ្នឹងណាកំពុងតែប្រកាសសម្ដែងនៅធម៌របស់ព្រះសម្មាសម្ពុទ្ធហ្នឹងហើយបានគេថាទី2ហ្នឹងតាំងណាហ្នឹងហើយបញ្ចៈហ្នឹងនេះអបដិវេនិយ៉ាងអបដិវេនិយ៉ាងហ្នឹងបានដីថាមិនមានការត្រឡប់ក្រោយហ្នឹងហើយពធัวនោះពធัวដែលព្រះនាងសុកាប្រកាសសម្ដែងហ្នឹងហ្នឹងហើយទេសេនតឹងពុទ្ធសាសនាហ្នឹងណាធัวនោះតាំងហ្នឹងណាហ្នឹងហើយអបដិវេនិយ៉ាងគេថាជាធัวដែលឆ្ពោះទៅរកអមតៈជាធัวដែលឆ្ពោះទៅរកទីបំផុតទុក្ខមិនវិលត្រឡប់មករកសេចក្តីទុក្ខវិញឡើយហ្នឹងហើយធัวហ្នឹងណាបញ្ជាក់កន្លែងហ្នឹងហ្នឹងហើយហើយយើងឃើញដូចថាយើងស្ដាប់ទៅពីរោះបញ្ជូនមโนសញ្ចេតនារបស់យើងដែល នឿយណាយអាសេចក្តីទុកក្នុងលោកនេះឃើញឃើញឃើញទៅជួយវាជួយឲ្យមាននិព្វិទាហ្នឹងកាលណាបើយើងសិក្សាពីសេចក្តីទុកណាកុំឲ្យយើងវាស្ថិតនៅក្នុងដូចថាយកជាសត្រូវបន្ទុះទាស់ទុកតោមនោះអាហ្នឹងវាមិននឿយណាយវាទៅជាតោមនោះបន្ទុះទាស់ហ្នឹងឯងអញ្ចឹងវាអត់មានជាដំណើរដែលត្រូវដើរចេញទេហ្នឹងហើយព្រោះទុកតោមនោះបន្ទុះទាស់មកអំពីយើងជាប់ជំពាក់នៅក្នុងលោកហ្នឹងធ្លាប់សំណុកធ្លាប់សុខធ្លាប់ស្រួលធ្លាប់សបាយធ្លាប់រីករាយរបស់ក្នុងលោកហ្នឹងដូចរបស់យើងអញ្ចឹងដល់ទៅវាប្រែប្រួលអញ្ចឹងទៅយើងវាទុកតោមនោះអាហ្នឹងវាអត់នឿយណាយទេតែដល់ទៅនឿយណាយយើងដឹងថាអាហ្នឹងមកពីជាតិណាមានអត្តភាពកើតជាតិនឹងវានាំមកអញ្ចឹងជារៀបជាធិមរណៈអកុសលវិបាកហ្នឹងណាដល់ទៅកំណត់ដឹងទោសរបស់ជាតិវាជំនួសអាទុកតោមនោះទៅជានិព្វិទេដល់ទៅនិព្វិទានឿយណាយក៏ធ្វើឲ្យយើងដែលសិក្សាធម៌របស់ព្រះអង្គនេះឯងបានកំណត់ដឹងថាបរមសុខដែលអត់មានអ្វីដែលជាសត្រូវអត់មានអ្វីប្រែប្រួលអត់មានអ្វីដែលដែលនាំឲ្យយើងលំបាកចង្អៀតចង្អល់ហើយជារៀងរហូតនោះណាហ្នឹងឯងគឺការដែលដាក់ចុះនៅភារៈណាភារៈធ្ងន់គឺបញ្ញខណ្ឌហ្នឹងការដាក់ចុះគឺការដែលមិនចាប់ប្រកាន់ណាហើយការមិនចាប់ប្រកាន់ហ្នឹងមានដោយអរិយមគ្គអាការប្រកាន់នោះឈប់កើតមកអភិសង្ខារគឺកម្មក៏លែងមានការតាក់តែងជាតិភពកំណើតក៏លែងមានអត្តភាពហ្នឹងក៏ប្រគល់ឲ្យលោកហ្នឹងទៅបានសន្មត់ថាព្រះអង្គចូលកាន់អនុបាទិសេសៈនិព្វានហ្នឹងហើយរូបវេទនាសញ្ញាសង្ខារវិញ្ញាណសមុច្ឆេតមរណៈទេហ្នឹងហ្នឹងឯងតែព្រះនិព្វានគឺការមិនកើតឡើងនៅវត្តដាក់នឹងឯងដោយអរិយមគ្គហ្នឹងឯងហ្នឹងអបដិវេនិយ៉ាងហ្នឹងឯងហើយធัวហ្នឹងមានមានអោអោជាគេថាត្រង់ថាអសេចនៈកមោជាវាំងឃើញទេឃើញបល័យហ្នឹងទេហ្នឹងឯងអាហ្នឹងអោអោជាអោជាហ្នឹងគឺថាពធัวហ្នឹងមានមានអោជារសជាអមតៈរសហ្មងណាហ្នឹងឯងដោយមិនចាំបាច់ផ្សំគ្រឿងអសេចនៈណាអសេចនៈអាសេចនៈកមោជាវាំងអាសេចនៈកាំងអោជាវាំងហ្នឹងណាអាសេចនៈកៈហ្នឹងបានន័យថាវាអត់អត់ដូចមហូបយើងវាផ្សំគ្រឿងណាមហូបយើងផ្សំខ្ទឹមម្រេចផ្សំម្សៅស៊ុបផ្សំអំបិលប្រហុកផ្សំស្អីស្អីចឹងណាប៉ុន្តែរសនៃអមតៈរសអត់មានផ្សំគ្រឿងអីទេក្នុងការប្រកាសសម្ដែងពធក៏អញ្ចឹងគឺប្រកាសនៅសច្ចធម៌រសនៃសច្ចវាចាហ្នឹងការសម្ដែងពធរបស់ព្រះពុទ្ធអង្គហ្នឹងក៏ជាអមតៈវាចាវាចានាំអ្នកស្ដាប់ទៅរកអមតៈគឺការមិនស្លាប់ប្រកាសពាក្យពិតហើយមានប្រយោជន៍ហ្នឹងអមតៈវាចាអមតៈរសណាស្ដាប់ព្រះធម៌ទៅគឺព្រះអង្គស្រោចទឹកអមរិតហ្នឹងឯងព្រោះអ្នកស្ដាប់ហ្នឹងបានក្រេបនៅអមតៈរសហ្នឹងឯងធ្វើឲ្យអ្នកស្ដាប់ហ្នឹងគឺថាបានបានក្រេបបានផឹកបានក្រេបបានផឹកហ្នឹងឯងណែដែលតមកណែបិវន្តិមញ្ញេសបញ្ញាឃើញទេឃើញទេហ្នឹងឯងបាទទី3គេថាទី2ណាហ្នឹងឯងបិវន្តិហ្នឹងណាផឹកហ្នឹងឯងមញ្ញេក្នុងទីនេះប្រែថាទំនងទំនងដូចមញ្ញេហ្នឹងទៅប្រែទៅតាមតាមសេចក្តីនៃពធហ្នឹងហ្នឹងឯងគឺសបញ្ញាអ្នកដែលមានបញ្ញាជាបណ្ឌិតហ្នឹងឯងគឺព្រះនាងសុកាជាដើមនឹងឯងចឹងហ្នឹងឯងហើយនឹងអ្នកផ្សេងផ្សេងទៀតដែលបានស្ដាប់ព្រះធម៌របស់ព្រះនាងសុកាហ្នឹងស្ដាប់ទៅវាមានបញ្ញាកើតឡើងណានឹងអ្នកនឹងឯងណាទំនងជាបានគឺណាគឺថាក្នុងការស្ដាប់ព្រះធម៌ក្រេបអមតៈរសហ្នឹងគឺថាមានទំនងដូចជាផឹកអញ្ចឹងណាហ្នឹងហើយទំនងដូចជាការផឹកផឹកផឹកទឹកអមតៈផឹកទឹកអមរិតមានទំនងអញ្ចឹងប៉ុន្តែលំសារគឺការស្ដាប់នៅពធទេប៉ុន្តែវាមានទំនងដូចជាបានផឹកអញ្ចឹងហ្នឹងឯងបិវន្តិមញ្ញេសបញ្ញាហ្នឹងឯងហើយបានប្រៀបមួយទៀតវេលាហកៈ មិវត្ថគូណាអត្ថគូអ្នកដើរផ្លូវឆ្ងាយអាហ្នឹងប្រៀបហ្នឹងហើយវេលាហកៈហើយមិវៈណាហ្នឹងហើយវេលាហកੰអ៊ិវៈហ្នឹងវាប្រៀបដូចវេលាហកៈហ្នឹងពពួកភ្លៀងណាវាដូចអ្នកដើរផ្លូវឆ្ងាយស្រេកទឹករត់ទឹកគេណាផឹកបានរួមបានវាស្រេកខ្លាំងមែនទែនស្រាប់តែមានអីភ្លៀងមកហ្មងហ្នឹងហើយអូគេថាការដែលយើងទូទានទឹកធម្មតាមានអីថាដើម្បីបានសុខភាពទៅទឹកច្រើនទៅអីទៅណាអាពេលដែលស្រេកខ្លាំងនេះណាវាត្រូវការទឹកខ្លាំងណាស់ណាអាហ្នឹងគឺយៈហ្នឹងលើកប្រៀបកន្លែងហ្នឹងត្រង់ថាដើរផ្លូវឆ្ងាយហ្នឹងគឺក្នុងសេចក្តីថាអត់ទឹកផឹកហ្នឹងហើយអត្តគូអ្នកដែលដើរផ្លូវឆ្ងាយហ្នឹងស្រាប់តែបានទឹកភ្លៀងបង្អោមកគឺថាក្នុងន័យប្រៀបពីរឿងដែលថាអ្នកមានបញ្ញានេះហ្នឹងហើយដែលបានផឹកទឹកព្រះធัวហ្នឹងមានទំនួងបានស្ដាប់ព្រះធัวហ្នឹងមានទំនួងដូចជាការផឹកទឹកអញ្ចឹងហើយផឹកទឹកនេះទឹកទឹកព្រះនិព្វានទៀតផឹកទឹកមិនស្លាប់ទៀតហ្នឹងហើយហ្នឹងហើយបានគេថាមកទី3ហ្នឹងក៏សុកាសុកេហិធម្មេហិវីតរាគាសមាហិតាទៅគឺថាសុកាហ្នឹងព្រះនាងសុកាហ្នឹងណាអាហ្នឹងព្រះនាងសុកាធិរីសំដែងខ្លួនឯងចឹងប៉ុន្តែប្រកាសដូចជានិយាយទៅរកអ្នកដតីអញ្ចឹងក្នុងន័យអញ្ចឹងណាហ្នឹងហើយគឺសុកេហិធម្មេហិហ្នឹងគឺលោកតរៈធัวណាជាធัวសធัวសបរិសុទ្ធហ្នឹងគឺលោកតរៈធัวទាំងសុកេហិធម្មេហិហ្នឹងវីតរាគាហ្នឹងគឺប្រឆារាគៈដោយអរហត្តមគ្គសមាហិតាគឺតាំងនៅក្នុងអរហត្តផលផលសមាបត្តិនឹងចឹងទៅហើយធេរេតិអន្តិមង្ទេហੰហ្នឹងឯងមានទេហੰអត្តភាពហ្នឹងត្រួតត្រងអត្តភាពធេរេតិហ្នឹងធេរេតិទេហੰហ្នឹងត្រួតត្រងនៅអត្តភាពអន្តិមង្ហ្នឹងគឺថាចុងក្រោយត្រួតត្រងអត្តភាពជាចុងក្រោយហើយចេត្វាមេរាំងសវេអនੰហ្នឹងគឺថាបានឈ្នះនៅសេនារបស់មាហ្នឹងឯងហើយហើយណែយើងរីករាយជាមួយនឹងអបទានហ្នឹងតិចទៅឃើញភាពដែលជាអ្នកមានបុណ្យណាហ្នឹងហើយហើយដក76តាទំព័រ223ហ្នឹងឯងសក្កាធេរិយាប្រទាន223ណាលេខគ្នា35ចឹងក្នុងកັບទី91អំពីកັບនេះព្រះលោកនាយកព្រះនាមវិបាសីមានប្រណេតដូចមាសពិចារណាឃើញធัวទាំងអស់កើតឡើងហើយគ្រានោះខ្ញុំកើតក្នុងតកូលមួយក្នុងនគរពន្ធុមតីព្រះនាងសុកាក្នុងកាលនោះបានស្ដាប់ព្រះធម៌របស់ព្រះមហាមុនីហើយក៏បានចូលកាន់ប្រភ្នោះខ្ញុំជាអ្នកស្ដាប់ច្រើនចងចាំនៅធัวជាអ្នកមានប្រាជ្ញាមួយទៀតជាអ្នកពោលពាក្យដ៏វិចិត្រទាំងជាអ្នកធ្វើតាមប្រសាសនានៃព្រះចិនស្រីឃើញទេធ្វើតាមប្រសាសនានៃព្រះចិនស្រីបញ្ជាក់អំពីការប្រព្រឹត្តបរិបត្តិធម៌វិន័យហ្នឹងទៅតាមពធព្រះវិន័យដែលព្រះអង្គទ្រង់ប្រកាសសម្ដែងហ្នឹងគឺថាជាអ្នកបួសល្អណាហ្នឹងហើយខ្លឹមសារប៉ុណ្ណឹងយើងស្ដាប់បានហើយចឹងខ្ញុំជាអ្នកស្ដាប់ច្រើនចងចាំនៅធัวជាអ្នកមានប្រាជ្ញាមួយទៀតជាអ្នកពោលពាក្យវិចិត្រទាំងជាអ្នកធ្វើតាមព្រះសាសនានៃព្រះចិនស្រីកាលនោះខ្ញុំបានធ្វើនៅធម្មកថាដើម្បីប្រយោជន៍ដល់ប្រជុំជនគ្រប់កាលលុះខ្ញុំជាយុទ្ធចាតភាពនោះក៏បានចូលទៅកាន់ស្ថានតោសិទ្ធជាស្ត្រីមានយោះក្នុងកັບទី31អំពីកັບនេះព្រះចិនស្រីព្រះនាមសិក្ខីរុងរឿងដោយយោះដូចជាភ្លើងប្រសើរជាងអ្នកប្រាជ្ញទាំងឡាយកើតឡើងក្នុងលោកគ្រានោះខ្ញុំបានបួសជាស្ត្រីវៀងវៃក្នុងពុទ្ធសាសនាញ៉ាំងព្រះពុទ្ធដីកាព្រះចិនស្រីឲ្យរុងរឿងលុះជាយត់ចាតភាពនោះក៏បានទៅកើតនៅក្នុងឋានតាវតឹងក្នុងកັບទី9ក្នុងកັບទី31ដដែលព្រះសិក្ខីព្រះវេស្សភូដល់31ហ្នឹងព្រះលោកនាយកព្រះនាមវេស្សភូទ្រង់កើតឡើងក្នុងលោកខ្ញុំក៏បានកើតឡើងកំណាលនឹងព្រះលោកនាយកនោះក្នុងកាលនោះដែរ ជាអ្នកមានយានដ៏ធំខ្ញុំបួសហើយក៏ជាអ្នកចងចាំនៅធัวញ៉ាំងសាសនារបស់ព្រះជានិស្រីឲ្យរុងរឿងហើយក៏ទៅកើតក្នុងបរិយរបស់ទេវតាដែលជាទីរីករាយទទួលសេចក្តីសុខដ៏ច្រើនក្នុងផតកັບនេះព្រះជានិស្រីដ៏ឧត្តមព្រះនាងកកព្រះនាមកកសន្ធោជានរៈដ៏ពងពោះកើតឡើងក្នុងលោកកាលនោះខ្ញុំក៏បានកើតឡើងដែរខ្ញុំបានបួសរួចហើយក៏បានញ៉ាំងសាសនានៃព្រះជានិស្រីឲ្យរុងរឿងតាមសបាយខ្ញុំជាយศចាតភាពនោះក៏បានទៅកើតនៅក្នុងស្ថានត្រៃត្រឹងដូចជាភពរបស់ខ្លួនដដែលក្នុងកັບនេះដដែលព្រះលោកនាយកព្រះនាមកោណាកមโนប្រសើរជាងអ្នកប្រាជ្ញឧត្តមជាងពួកសត្វទាំងពួងទ្រង់កើតឡើងក្នុងលោកគ្រានោះខ្ញុំបានបួសក្នុងសាសនានៃព្រះកោណាគមនៈនោះហើយព្រះអង្គក៏ប្រកបទៅដោយតាតិគុណជាអ្នកបានស្ដាប់ច្រើនចងចាំនៅធัวញ៉ាំងសាសនានៃព្រះជានិស្រីឲ្យរុងរឿងក្នុងកັບនេះឯងព្រះមុនីទី7ព្រះនាមកសបៈជាទីពឹងនៃសត្វលោកមិនមានកិលេសដល់នៅព្រះនិព្វានជាទីបំផុតនៃមរណៈកើតឡើងទី7តាមពិត6ណាកសបៈមុនីហ្នឹងឯងមុនីនៅតាមបាលីថាមនិមុត្តមោហ្នឹងឯងហ្នឹងហ្នឹងព្រះមនីដ៏ឧត្តមហ្នឹងឯងដល់សត្វតមោតាមពិតទៅអង្គទី6តើហ្នឹងឯងហ្នឹងឯងថាព្រះព្រះកសបៈជាព្រះមុនីដ៏ឧត្តមនឹងចឹងទៅហ្នឹងឯងប្រែថាទី7ទៅយើងសង្ស័យព្រោះបាលីលោកមានដាក់លេខយោងហ្នឹងហើយមនីមុត្តមោនេះមិនមែនមនីសត្វមោឯលេខយោងខាងលើមកហ្នឹងណាហ្នឹងហើយព្រះកសបៈជាទីពឹងនៃសត្វលោកមិនមានកិលេសដល់នៅព្រះនិព្វានណាជាទីបំផុតនៃមរណៈកើតឡើងចំណែកខ្ញុំក៏បានបួសក្នុងសាសនារបស់ព្រះសម្មាសម្ពុទ្ធជាអ្នកប្រាជ្ញជាងពួកជននោះមានព្រះសទ្ធំបែកសពគ្រប់ដល់ឃ្លាវខ្លាខាងការសាកសួរបបិទ្ធព្រះមហាមុនីខ្ញុំជាអ្នកមានសិលមានសេចក្តីអៀនខ្មាស់វៀងវៃក្នុងត្រៃសិក្សាហើយក៏បានធ្វើធម្មកថាមានប្រមាណច្រើនដរាបដល់អស់ជីវិតដោយកម្មវិបាកនោះឯងដោយការរំកល់នៅចេតនានោះផងលោកខ្ញុំលះបង់នៅរាងកាយរបស់មនុស្សក៏បានទៅកើតនៅក្នុងឋានតាវតឹងមកដល់នៅក្នុងបច្ឆិមភពឥឡូវនេះខ្ញុំកើតនៅក្នុងត្រកូលនៃសេដ្ឋីដ៏ធំទលេដែលរដាស់ដោយរតនៈច្រើនក្នុងករិបពេជ្ជបុរីដ៏ឧត្តមកើតក្នុងរាជគ្រឹះណាការព្រះលោកនាយកមានភិក្ខុចំនួន1000អង្គចោមរោមទ្រង់ស្ដេចយាងទៅកាន់ក្រុងរាជគ្រឹះព្រះឥន្ទក៏បានពោលសរសើរថាព្រះដ៏មានពភាមានឥន្ទ្រីទូលមានហើយមានបហប្រតិផុតចាកកិលេសហើយព្រមដោយបុរាណចដិលទាំងឡាយដែលមានឥន្ទ្រីទូលមានមានចិត្តផុតស្រឡះហើយទ្រង់មានពួរបីដូចជាពួរនៃមាសឆ្ដោឈ្មោះសង្គីដាច់យាងចូលទៅកាន់ក្រុងរាជគ្រឹះនឹងជាបឋមជាមួយនឹងព្រះឧរវេលកសបៈជាដើម1000អង្គហ្នឹងណាហ្នឹងហើយកាលហ្នឹងគឺព្រះឥន្ទបានពោលសរសើរហ្នឹងហើយតែអន្តោតន្ទេហិសហបរាណជាដលេហិវិបមុតតោវពមុតទេហិសង្គីតនិខសវណ្ណោរាជកហាងបាសិវៈភគវិព្រះឥន្ទពោលព្រះមានភាពមានឥន្ទ្រីទូមានហើយមានបហប្រតិផុតចាកកិលេសហើយព្រមទៅដោយបរាណចដិលទាំងឡាយដែលមានឥន្ទ្រីទូមានបាននៅចិត្តផុតស្រឡះហើយទ្រង់មានពួរបីដូចជាពួរនៃមាសឆ្ដោឈ្មោះសង្គីស្ដេចយាងចូលទៅកាន់ក្រុងរាជគ្រឹះខ្ញុំបានឃើញអានុភាពនៃព្រះពុទ្ធនោះផងក៏បានស្ដាប់នៅការប្រជុំនៃគុណនោះផងក៏បានញ៉ាំងចិត្តឲ្យជ្រះថ្លាក្នុងគុណរបស់ព្រះសម្មាសម្ពុទ្ធបានបូជាព្រះពុទ្ធអង្គនោះសំគួរតាមកម្លាំងក្នុងកាលជាខាងក្រោយមកខ្ញុំបានចេញចាកផ្ទះចូលកម្មភ្នោះក្នុងសំណាក់នៃព្រះនាងធម្មទិន្នាថេរីកាលដែលសក់កំពុងតែដាច់ចុះខ្ញុំបានដុតបំផ្លាញនៅពួកកិលេសហើយខ្ញុំបួសមិនយូរប្រហែលក៏បានរៀននៅព្រះពុទ្ធសាសនាជាប់សពគ្រប់លំដាប់តពីនោះមកខ្ញុំបានសម្ដែងពធក្នុងទីប្រជុំជនដ៏ច្រើនកាលដែលខ្ញុំកំពុងតែសម្ដែងនៅពធធម្មាភិសម័យក៏កើតមានដល់ជនទាំងឡាយបណ្ដាពួកសត្វជាច្រើនពាន់មានយៈមួយហ្នឹងបានដឹងសេចក្តីនៃពធនោះហើយក៏សង្វេគជ្រះថ្លានឹងខ្ញុំហើយបានទៅកាន់ក្រុងករិបពេជ្ជៈដោយគិតថាមនុស្សណាមិនចូលទៅអង្គុយចិត្តព្រះនាងសុកាធិរីដែលកំពុងតែសម្ដែងនៅអមតៈបទគឺព្រះនិព្វានអាត្មាអញធ្វើដូចម្ដេចណោឲ្យមនុស្សទាំងនោះដែលនៅក្នុងក្រុងរាជកហៈមូលគ្នាដូចជាពួកសត្វចោមរោមផឹកទឹកផ្អែមចំណែកខាងពួកបុគ្គលដែលជាអ្នកប្រកបដោយបញ្ញាទំនងជាផឹកទឹកអមរិតនោះដែលកិលេសមិនកបីតស៊ូបានហ្នឹងថាទំនងផឹកទឹកហ្នឹងដែលបិវន្តិមញ្ញេសបញ្ញាហ្នឹងលោកប្រែថាអ្នកប្រកបដោយបញ្ញាទំនងជាផឹកទឹកអមរិតនោះហើយណាហើយដែលកិលេសមិនកបីតស៊ូបានហ្នឹងលោកប្រែពីអបដិវេនិយៈហ្នឹងគឺបានន័យថាធัวហ្នឹងមិនត្រឡប់ថយក្រោយវិញមកពីឈ្នះកិលេសដោយអរិយមគ្គហ្នឹងហ្នឹងហើយមានឲ្យជាមិនបាច់ស្រោចថែមហ្នឹងអាហ្នឹងអសេចនៈកមោជាវាំងហ្នឹងហ្នឹងហើយអត់ផ្សំគ្រឿងអីថែមគឺមាន ណារសនៃប្រធัวហ្នឹងគឺអមតៈរសអត់មានចាំបាច់ផ្សាយផ្សំទៅដោយរសអីដូចជារសមហូបអាហារអីទៅទេចឹងហ្នឹងហើយប្រៀបដូចជាបកគលដើរផ្លូវឆ្ងាយផឹកទឹកភ្លៀងហ្នឹងពីបកាថាហ្នឹងបបិទ្ធព្រះពុទ្ធជាមហាមនីខ្ញុំជាអ្នកស្ទាត់ជំនាញក្នុងរិទ្ធទាំងឡាយផងជាអ្នកស្ទាត់ជំនាញក្នុងសោតធាតុដ៏ជាទេពផងជាអ្នកស្ទាត់ជំនាញក្នុងចេតោបរិយាញាណផងខ្ញុំដឹងច្បាស់នៅពុពេនិវេសទេបច្ចៈខោខ្ញុំបានជំរះស្អាតអស់ហើយអាសវៈទាំងពួងអស់ហើយឥឡូវនេះភពថ្មីមិនមានទៀតឡើយបបិទ្ធព្រះអង្គមានជាយាមធំសេចក្តីដឹងនៅក្នុងអដ្ឋបដិសម្ពិទាធម្មបដិសម្ពិទានិរុត្តបដិសម្ពិទានិងបដិភានបដិសម្ពិទានៃខ្ញុំព្រះអង្គកើតឡើងក្នុងសំណាក់នៃព្រះអង្គកិលេសទាំងឡាយខ្ញុំដុតបំផ្លាញហើយភពទាំងពួងខ្ញុំដកចោលហើយខ្ញុំជាស្ត្រីមិនមានអាសវៈព្រោះបានកាត់នៅចំណងដូចជាមេដំរីកាត់ផ្ដាច់នៅទន្លេងអោខ្ញុំមកអស់ហើយក្នុងសំណាក់នៃព្រះពុទ្ធប្រសាវិជា3ខ្ញុំបានសម្រេចហើយសាសនារបស់ព្រះសម្ពុទ្ធខ្ញុំបានធ្វើហើយបរិសម្ពិទា4វិមោខ8និងអភិញ្ញា6នេះខ្ញុំក៏បានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះសម្ពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានឮថាព្រះសកាភិក្ខុនីដ៏មានអាយុបានសម្ដែងនៅបគាថាទាំងនេះដោយប្រការដូចនេះឯងណាហ្នឹងហើយឆ្លើយនោះបាទសក់ណាជនជីវ័នចឹងហ្នឹងហើយណាអំពីអបរចេតនាមិនល្អតែងតែធ្វើឲ្យមហាកុសលធ្លាក់មកជាទុហេតុកៈហ្នឹងហើយហើយចុះបើអបរចេតនាល្អ100%វិញតើវាអាចយោងទុហេតុកៈកុសលនោះឲ្យទៅជាតិហេតុកៈកុសលវិញបានដែរឬទេអត់បានទេហ្នឹងជីវ័នត្រូវបាទសក់ជនជីវ័នត្រូវជ្រាបថាញាណសម្បយុទ្ធឬក៏ញាណវិបយុទ្ធវានៅក្នុងមុញ្ញនចេតនាហ្នឹងហើយតែផុតពីនឹងទៅដូរអត់បានទេហ្នឹងហើយញាណវិបយុទ្ធប្រច្ចបញ្ញាដែលជីវ័នឯងថាទុហេតុកៈហ្នឹងណាទោះជាក្រោយមកអបរចេតនាល្អយ៉ាងម៉េចវានៅតែទុហេតុកៈប៉ុន្តែឧកត្ថោកដ្ឋៈឧក្រិតបុកនឹងឧក្រិតនឹងចឹងទៅហ្នឹងហើយអញ្ចឹងដល់តែពេលឲ្យបដិសន្ធិគឺมันអាចជាតិហេតុកៈបដិសន្ធិបានទេមកអំពីកុសលហ្នឹងវាជាទុហេតុកៈទៅហើយហ្នឹងហើយហ្នឹងគឺក្នុងខ្លឹមសារហ្នឹងណាឲ្យយើងដឹងថាដូចជាមហាកុសលដែលជាតិហេតុកៈអញ្ចឹងមុញ្ញនចេតនាចេតនាដែលកំពុងធ្វើហ្នឹងគឺប្រកបដោយបញ្ញាប្រកបដោយបញ្ញាហ្នឹងហើយប៉ុន្តែដល់ទៅអបរចេតនាហ្នឹងវាខ្សោយទៅជាអោមកៈអញ្ចឹងទៅអោមកោមកៈអញ្ចឹងទៅឲ្យបដិសន្ធិធ្លាក់ចុះហ្នឹងហើយដោយសារតិហេតុកៈហ្នឹងខ្សោយឲ្យបដិសន្ធិជាទុហេតុកៈវិបាកបដិសន្ធិហ្នឹងហើយវាមានតែធ្លាក់ចុះអញ្ចឹងអញ្ចឹងបានវិបាកបដិសន្ធិរបស់មហាវិបាកហ្នឹងវាមានមហាវិបាករបស់មហាកុសលហ្នឹងណាហ្នឹងហើយវាមាន8ឯណាប៉ុន្តែវានៅមានវិបាកមួយទៀតដែលជាហេតុកៈហ្នឹងហើយអាហ្នឹងវិបាករបស់មហាកុសលហ្នឹងប៉ុន្តែវាត្រូវធ្លាក់មកដល់អហេតុកៈដិសន្ធិហ្នឹងហើយហ្នឹងគឺមហាវិបាក8ហ្នឹងវាឲ្យមានកុសលវិបាកដិសន្ធិ9ហ្នឹងហើយក្នុងកាមសុគតិភពចំពោះវិបាករបស់អកុសលហ្នឹងមានតែមួយឯបដិសន្ធិក្នុងអបាយភូមិអញ្ចឹងកាមាវិចរៈវិបាកបដិសន្ធិវាមាន10ដួងណាហ្នឹងហើយមហាវិបាក8ហើយនិងហេតុកៈវិបាក2ហ្នឹងគឺជាកាមាវិចរៈវិបាកបដិសន្ធិហើយមហកតវិបាកបដិសន្ធិ9ទៀតមានតែចិត្ត19ដួងហ្នឹងទេដែលជាតួបដិសន្ធិសត្វលោកទាំងអស់ដែលសត្វតនិកាយោអនន្តោណាហ្នឹងហើយសត្វសត្វទាំងអស់ដែលមិនកំណត់ចំនួនបានណាប៉ុន្តែតួបដិសន្ធិរបស់សត្វទាំងអស់ហ្នឹងមិនផុតអំពីបើថាក្នុងកាមភពតែ10ដួងហ្នឹងឯងចាហ្នឹងឯងទាំងមនុស្សទាំងទេវតាទាំងអបាយភូមិចែកតាមហ្នឹងណាយើងរៀនតាមអភិធម្មអបាយភូមិមានតែមួយនៅទៅទៀតតែមនុស្សទេវតាហ្នឹងវាមានមហាវិបាកហើយនឹងហេតុកវិបាកកុសលវិបាកដែរណាហ្នឹងវាធ្លាក់ចុះពីមហាកុសលហ្នឹងវាឲ្យបដិសន្ធិធ្លាក់ចុះហ្នឹងឯងដោយទុហេតុកៈហើយអោមកោមកៈទៀតវាខ្សោយទៅទៀតទៅណាក្នុងមុញ្ញនចេតនាហ្នឹងគឺអត់មានបញ្ញាធ្វើទានរក្សាសិលអីធ្វើមែនជាកុសលមែនប៉ុន្តែវាអត់មានបញ្ញាយល់ដឹងពីទានពីសិលហ្នឹងទេអញ្ចឹងទៅវាអត់មានបញ្ញា តែអលោភៈអទោសៈដឹងតែមានហើយព្រោះក្នុងមហាកុសលរួចទៅក៏ហីទៅអត់បាននឹករលឹកជ្រះថ្លាត្រេកអរអីទេដូចធ្វើចោលអញ្ចឹងណាហ្នឹងឯងត្រាប់តែមានឱកាសបើមានបុណ្យនឹងមួយហ្នឹងឯងឲ្យបដិសន្ធិហ្នឹងឯងយ៉ាងទៅបដិសន្ធិបានត្រឹមអហេតុកៈបដិសន្ធិវាធ្លាក់ចុះមកអលោភៈអទោសៈហ្នឹងអត់ទៅទៀតហ្នឹងឯងប៉ុន្តែវាជាកុសលវិបាកវាត្រូវបដិសន្ធិជាមនុស្សឬក៏ទេវតាថ្នាក់ទៀបទៀបដែលខ្វះបុណ្យហ្នឹងយើងហៅថាខ្វះបុណ្យហ្នឹងណាហ្នឹងឯងអញ្ចឹងវាអាចខ្វាក់ខ្វិនអីថ្លង់គួអីតាំងពីកំណើតអីអីហ្នឹងចឹងមកហ្នឹងវាមានចឹងឯងដោយអំណាចនៃកុសលកម្មហ្នឹងវាខ្សោយអញ្ចឹងទៅវាមិនអាចសាងគ្រឿងនឹងគ្រប់គ្រាន់បានណាតាំងពីនៅក្នុងផ្ទៃនៃមេដានឹងមកខ្វះនេះខ្វះនោះហ្នឹងហើយវាអត់គ្រប់គ្រឿងណាហ្នឹងហើយហ្នឹងមកពីខ្វះបុណ្យហ្នឹងឯងហើយមនុស្សមួយទៀតសទ្ធាវៈព្រំជាអាកាសតេនៅក្នុងលក្ខខណ្ឌដែលគ្មានព្រះពុទ្ធឬព្រះវិជ័យកពុទ្ធត្រាស់ដឹងចឹងឬជាភពមិនមែនអាកាសទេព្រោះសទ្ធាវៈព្រំវាជារូបព្រំហ្នឹងឯងអញ្ចឹងវាត្រូវមានវិមានមានប្រាសាទមានទីកន្លែងជាភពភូមិឋានអញ្ចឹងមិនមែនដូចអរូបព្រំទេហ្នឹងឯងសទ្ធាវៈហ្នឹងគឺជាភពភូមិឋានមានវិមានមានប្រាសាទបើមានរូបមានកម្មជារូបត្រូវគង់អាស្រ័យនៅហ្នឹងឯងប៉ុន្តែសត្វតែជាព្រះអរិយបុគ្គលដល់ពេលបរិនិព្វានអស់ទៅអត់មានអញ្ចឹងទៅក៏ជាភូមិសូន្យតទេអត់មានប្រព្រំនៅក្នុងនឹងអញ្ចឹងទៅហ្នឹងឯងទី3តើឧបេក្ខាប្រភេទណាដែលជាឧបេក្ខាគួរខ្សែគប់ហ្នឹងឯងរឿងខ្សែគប់យើងយកត្រង់ដែលកុសលធម៌ចម្រើនឡើងអកុសលធម៌សាបសូន្យទៅអីក៏ដោយយើងនៅម្នាក់ឯងក៏ដោយនៅមានគ្នាក៏ដោយនៅកន្លែងណាក៏ដោយស្រុកក៏ដោយព្រៃក៏ដោយហ្នឹងឯងសំណាក់បរិបត្តិក៏ដោយផ្ទះក៏ដោយអីក៏ដោយឈប់ឆ្ងល់ក្នុងរឿងហ្នឹងទៅឲ្យតែកុសលធម៌ចម្រើនឡើងអកុសលធម៌សាបសូន្យទៅយកកន្លែងហ្នឹងទៅហ្នឹងឯងខ្លឹមសារនៃការរស់នៅខ្លឹមសារនៃការខ្សែគប់ខ្លឹមសារនៃការមើលការឮការស្ដាប់ការនឹកគិតអីទាំងអស់ឲ្យតែកុសលធម៌ចម្រើនឡើងអកុសលធម៌សាបសូន្យទៅខ្សែគប់ទៅនៅទៅអាស្រ័យទៅឆាន់ទៅទទួលទានទៅទាំងអស់ហ្នឹងយើងហ្នឹងឯងមានស្មារតីដឹងថាកុសលធម៌ចម្រើនឡើងអកុសលធម៌សាបសូន្យទៅហើយបើទៅជាអកុសលធម៌ចម្រើនទៅវិញសំបីសម្បូរបច្ច័យ4ក៏ដោយក៏ព្រះអង្គឲ្យកិច្ចចេញពីកន្លែងហ្នឹងដែរវាត្រូវអប់រំចិត្តហើយប៉ុន្តែថាវាមានអបកតោបនិស្សយបច្ច័យហ្នឹងណាកន្លែងហ្នឹងអ៊ូអអចឹងទៅលោកដឹងថាស្ងប់វាស្ងប់ក្នុងចិត្តហើយប៉ុន្តែលោកវាអត់ឈ្នះវាមានអបកតោបនិស្សយបច្ច័យហ្នឹងមកណាអ៊ូអទៅកន្លែងគេលេងសបាយទៅគេងូតទឹកទៅហើយឯងមើលទៅឃើញទៅកើតរាគៈទៅដល់អញ្ចឹងអប់រំចិត្តវាអត់បានវាចិត្តសម័យឃើញរូបគេនឹងអញ្ចឹងទៅអាហ្នឹងណាអាហ្នឹងអកុសលធម៌ចម្រើននៅថាអូយសម្បូរបច្ច័យ4ថាសម្បូរប៉ុណ្ណាក៏ចេញពីកន្លែងហ្នឹងទៅព្រះអង្គត្រាស់ប្រាប់អញ្ចឹងព្រោះអ្នកទាំងឡាយមិនមែនមកបួសហ្នឹងដើម្បីជ័យវរដើម្បីបច្ច័យ4ទេដើម្បីរួចផុតចាកទុក្ខហ្នឹងឯងអាហ្នឹងគឺយើងបានជ្រាបថាអកុសលធម៌វាចម្រើនឡើងកុសលធម៌សាបសូន្យទៅវាតាកទួងនឹងបកតោបនិស្សយបច្ច័យហ្នឹងឯងអញ្ចឹងបានរឿងទីកន្លែងហ្នឹងវាមានវាសម្រាប់មួយអង្គមួយអង្គម្នាក់ម្នាក់រៀងរៀងខ្លួនដែលដឹងខ្លួនឯងថាយ៉ាងម៉េចកុសលធម៌ចម្រើនឡើងហ្នឹងហ្នឹងហើយទៅនៅកន្លែងណាទៅនៅស្ងប់ស្ងាត់កាយវិវេកក៏នៅទៅប៉ុន្តែមិនមែនថាឲ្យតែកាយវិវេកសិតទៅល្អទេឥឡូវកាយវិវេកមែនប៉ុន្តែនៅដើម្បីបង្អួតគេនៅដើម្បីឲ្យគេជ្រះថ្លាដើម្បីឲ្យគេចូលចិត្តមនុស្សចូលចិត្តរាប់អានសេចក្តីសៅមងនឹងស្រាប់ផងធ្វើចេះធ្វើចោះអីចឹងទៅអកុសលធម៌ចម្រើនឡើងនឹងមិនគួរសែបទេហ្នឹងហើយអញ្ចឹងយើងយកខ្លឹមសារកន្លែងដែលកុសលធម៌ចម្រើនឡើងអញ្ចឹងហ្នឹងហើយហើយចំពោះអាណាបានបព្វៈសំគួរដល់ដែលជាកាយានុបស្សនាតបឋានសំគួរដល់សមថយានិកដែលមានបញ្ញាទុនខ្ចីចុះហេតុអ្វីបុគ្គលដែលមានប្រកដីចម្រើនតបឋានលះបង់នៅសត្វតោពលទ្ធិឬក៏ដកនៅអត្តសញ្ញាអាចមានសមត្ថភាព បំលែងសតិប្បដ្ឋានរបស់ខ្លួនបន្ថែមចេញទៅជាសតិប្បដ្ឋាន3ទៀតគឺវេទនាបាណាតបដ្ឋានចិត្តតានបាណាតបដ្ឋាននិងធម្មេបាណាតបដ្ឋានហ្នឹងហើយដល់ទៅអប់រំអានាបានសតិហ្នឹងទៅវាមានសមថៈជាបាតទៅវាមមតំណាដល់អញ្ចឹងទៅវាមានកាយនៅក្នុងការអប់រំចម្រើនអានាបាហ្នឹងណាកាយក៏មានវេទនាក៏មានចិត្តក៏មានធัวក៏មានអញ្ចឹងទៅដល់សតិប្បដ្ឋានគឺឃើញកាយវេទនាចិត្តធัวហ្នឹងបានទៅជាសតិប្បដ្ឋាន4ចម្រើនធัวមួយមែនប៉ុន្តែជាបាតនៃសតិប្បដ្ឋាន4ហ្នឹងឯងអញ្ចឹងហ្នឹងឯងហ្នឹងគឺដោយឧបនិស្សយបច្ច័យពីការចម្រើនអានាបានសតិហ្នឹងមកអញ្ចឹងហើយមួយទៀតអាហ្នឹងសំណួរបាញ់មិញហ្នឹងហើយក៏បុគ្គលដែលជាតណ្ហាចរិតឬក៏សមថយានិកក៏អាចចម្រើនចិត្តតានបាសនាតបដ្ឋាននិងធម្មានុបស្សនាតបដ្ឋានបានដែរព្រោះពាក្យថាសំគួរសំដៅទៅលើថ្នាំដ៏ស័ក្តិសិទ្ធិពិតមែនទេលោកគ្រូហ្នឹងហើយអាហ្នឹងតេតួងការអប់រំតែដូចថាយើងមិនបង្កប់វិជាអីថាមានខ្លួនយើងបង្កប់សតិឲ្យចម្រើនតែកាយឲ្យចម្រើនតែវេទនាអីចឹងណាហ្នឹងហើយក៏ប៉ុន្តែការដែលយើងសិក្សាមកយើងដឹងថាកាយវេទនាចិត្តធัวហ្នឹងជាទីតាំងនៃសតិរលឹកហើយវាស្រេចត្រង់ថាឧបនិស្សយបច្ច័យនៃសតិហ្នឹងឯងតាមតែយើងវាមានដូចថាតណ្ហាចរិតឬក៏ទិដ្ឋិចរិតសមថយានិកឬក៏វិបស្សនាយានិកឧបនិស្ស័យហ្នឹងវាត្រូវឲ្យសតិហ្នឹងរលឹកបានចាប់បរមត្តធัวអីកាយវេទនាចិត្តធัวអីហ្នឹងគឺថាទៅតាមដែលបញ្ញាយើងចាស់ខ្លាឬក៏ល្មមអីទៅតាមហ្នឹងទៅទៀតអញ្ចឹងវាមិនមែនយើងអ្នករៀបចំបានในកន្លែងហ្នឹងវានៅត្រង់ដែលថាការដែលយើងកំណត់ដឹងបានកាយវេទនាចិត្តធัวជាទីតាំងនៃសតិរលឹកហើយស្ដាប់ធัวឲ្យយល់ពីអារម្មណ៍របស់សតិហ្នឹងលក្ខណៈរបស់សតិដែលជាសតិថ្នាក់សតិប្បដ្ឋានកំណត់បរមត្តហ្នឹងហើយនឹងឧបនិស្ស័យនៃសតិហ្នឹងឯងដោយទានដោយសិលដោយសមថៈហ្នឹងអញ្ចឹងទៅគឺស្រេចទៅថាសតិហ្នឹងមានប្រកដីប្រព្រឹត្តទៅក្នុងកាយក៏កាយព្រឹត្តក្នុងវេទនាចិត្តធัวគឺថាក្នុងការដែលកំណត់ដឹងទៅលើកាយថាមមតំទៅច្បាស់លាស់ទៅហ្នឹងឯងគឺសភាពនៃបរមត្តធัวប្រកបឡើងអញ្ចឹងកំណត់រូបបានជាខាងដើមអញ្ចឹងទៅក៏មកកំណត់នាមអាស្រ័យបច្ច័យកើតឡើងអញ្ចឹងទៅចែករូបចែកនាមអញ្ចឹងទៅវិបស្សនាញាណក៏ចម្រើនឡើងហ្នឹងឯងអញ្ចឹងគឺទាក់ទងនឹងឧបនិស្សយបច្ច័យបើយើងសិក្សាអំពីឧបនិស្សយបច្ច័យនៃសតិប្បដ្ឋានទៅវាក្នុងការដែលផ្ដើមឡើងគឺត្រង់ដែលថារលឹកបរមត្តធัวប៉ុន្តែវាមានបច្ច័យនៃសតិឲ្យរលឹកគ្រាន់តែយើងនិយាយថាយើងអ្នកចម្រើនតែប្រធានប៉ុន្តែបច្ច័យដែលឲ្យសតិនោះរលឹកដឹងអីបានចាប់អីបានកាយវេទនាចិត្តធัวទៅតាមឧបនិស្សយបច្ច័យរបស់សតិហ្នឹងដែលឲ្យសតិថ្នាក់សតិប្បដ្ឋានហ្នឹងចម្រើនឡើងហ្នឹងឯងយើងចាប់សេចក្តីកន្លែងហ្នឹងបានទៅអស់បញ្ហាកន្លែងដែលបាទសក់ជនជីវ័នសាកសួរហ្នឹងហើយហ្នឹងឯងហើយសួរបន្ថែមអបរចេតនាមានរយៈពេលប្រហែលខែបន្ទាប់ពីធ្វើបន់រួចអបរចេតនាកំណត់ពេលណាទៅក្នុងអនាគតអាហ្នឹងគឺវាចែកជាពីរតែប៉ុណ្្នឹងទេភ្លាមភ្លាមអបរចេតនាហ្នឹងឧក្រិដ្ឋមួយទៅយើងជ្រះថ្លាត្រេកអរនឹងទានដែលបានធ្វើបុណ្យកុសលអីដែលបានធ្វើភ្លាមភ្លាមហ្នឹងណាហ្នឹងឯងរួចទៅចាប់ពីភ្លាមភ្លាមហ្នឹងបន្តបន្តទៅស្អែកទៅខានស្អែកទៅថ្ងៃក្រោយអញ្ចឹងទៅហៅថាអបរាបរៈក្រោយក្រោយវាច្រើនទៅទៀតទៅណាហ្នឹងឯងដល់ទៅបានល្អទាំងពីរផ្នែកហ្នឹងអញ្ចឹងទៅបូកគ្នាទៅឧក្រិដ្ឋនិងឧក្រិដ្ឋទៅណាឧកដ្ឋៈនិងឧកដ្ឋៈវាទៅជាឧកដ្ឋោកដ្ឋៈហ្នឹងឯងឧក្រិដ្ឋហើយថែមឧក្រិដ្ឋទៀតអាហ្នឹងគឺពិសេសក្រៃលែងទៅហើយហ្នឹងឯងដែលធ្វើឲ្យមហាកុសលឧក្រិដ្ឋហ្នឹងទាក់ទងនឹងអបរចេតនាហ្នឹងដែលនឹងធ្វើឲ្យវិបាកបរិសន្ធិហ្នឹងគឺថាអាចរក្សាញាណសម្បយុទ្ធនឹងបានឲ្យវិបាកបរិសន្ធិប្រកបដោយបញ្ញាដែលជាដើមទុននៃលោកតរធัวតទៅសម្រាប់ពុទ្ធបរិស័ទយើងដែលមានពូជនៃវិបស្សនាទាំងសូមអនុមោទនាដល់ពេលចាស់បានយល់ច្បាស់មិនខ្វល់ច្រើនមិនបាច់កើនផ្កើនមាសប្រាក់ចាក់គោឡើយនេះចាស់ទៀនចាស់សិលចាស់សតិប្បដ្ឋានណាខ្ញុំមិននិយាយពីចាស់ណងចាស់អីទេណាបងរីចាស់នេះចាស់មានសិលចាស់សតិប្បដ្ឋានបើចាស់ផ្សេងទៀតអត់បានទេណា75 80ក៏ដោយក៏រស់ក្មេងដែរអានឹងតាមនឹងនិយាយរឿងចាស់នេះចាស់ល្អ លោកគ្រូជាម្ចាស់ប្រកាសមកនេះណាណាដល់ពេលចាស់ច្បាស់យល់បានមិនខ្វល់ច្រើនមិនបាច់កើនមាសផ្កើនមាសប្រាក់ចាក់គោឡើយអឺហើយទៀតគឺថាចាក់អីម៉េចអានៅផ្ទះតូចល្មមណាផ្ទះតូចល្មមចិត្តសង្រួមកាយសះស្បើយសំលឹងត្រើយចិត្តលហែលហើយកាយខ្នើយស្ងប់អានឹងដំណើរហ្នឹងគឺថាល្មមតរស់បានដូចញោមឡាយសូមលោកម្ចាស់គ្រូនៅតូបមួយចិត្តនិយាយទៅល្មមប៉ុណ្ណឹងស្រួលណាតាមមានរថយន្តអីតាមបំរើលោកម្ចាស់ព្រះបញ្ញាទៅបំរើព្រះធម៌ទៅអីទៅសបាយក្នុងជីវិតហ្នឹងគឺថាបើមានច្រើនក៏ល្អដែរលុយកាក់ថាអត់ទេក៏ហីទៅអាហ្នឹងដំណើរចាស់ហើយវាអត់មានត្រូវការអីចាំបាច់អីសម្រាប់យើងទេគឺថាសម្រាប់ហ្នឹងគឺបុណ្យកុសលតែឯងថាមានសម្លាញ់មិនឈ្នះចាញ់ទោះតិចគ្នាលះវេរាពៀបំណុលមិនបុលទ្របណាមានយោស័កមិនបាច់ថ្នាក់អគ្គគប់ត្រែមមានភពណាទ្របការងារជាគ្នាសុខហ្នឹងល្មមមានការងារបានសុខហ្នឹងគឺថាពិសេសមកពេលចាស់ចិត្តមិនគិតរត់ដេញតាមលោកត្រែមបរិភោគមិនមានរោគរស់ទៅមុខណាបនជាមិត្តមិនប្រព្រឹត្តស្អីជាទុកស្រុកឬព្រៃនេះលោកសួរណាលោកអីលោកអីទៀតសួរណាណាជនចវ័ននេះសួរពីរឿងស្រុកឬព្រៃលៃយកត្រង់ទីសបាយកន្លែងណាក៏ដែរឲ្យយើងរស់នៅសបាយហើយបនចម្រើនឡើងនៅនឹងទៅព្រះអង្គសម្ដែងតែប៉ុន្តែកុំឲ្យថាចាញ់ចោលទេខ្ញុំរស់នៅដូចបនមិនសូវចម្រើនសោះប្រពន្ធមួយដល់ខ្ញុំអត់ប្រពន្ធពីរសាក់បនចម្រើនអាហ្នឹងបនខ្មោចអីចម្រើនវាមិនដែលទេអាហ្នឹងកុំឲ្យអញ្ចឹងគឺថាបននោះចម្រើននៅលើទានសិលភាវនានឹងឯងឲ្យតែអប់រំត្រឹមត្រូវទៅមិនកង្វល់មិនខ្វល់ខ្វាយនឹងអ្នកណាអ្នកណីហ្នឹងគឺថាយើងប្រព្រឹត្តទៅដោយព្រះនាងសកាធេរីបានរតនាមកអញ្ចឹងខ្ញុំនឹកឃើញប្រគាថាមិញខំមើលមិញឲ្យបានចាំដូចមិនចង់ចាំបងទានតោទានតោទានតេហេសហបរាណៈជាដេលេហេណាដែលលោកគ្រូជាម្ចាស់ប្រកាសគាថាមួយធំជាងគេនៅកដាលនោះណាវិបមុតតោវិបមុតតេហេសង្គិនិខនិខសៈថែមមួយទៀតក៏បានដែរព្រោះក្នុងលេខយោលដាក់សៈដែរសៈសវណ្ណោហើយបានរាជាកហៀងបាវិសិភគវេណាចាំណាគឺក្នុងសង្ស័យថ្ងៃ15កើតពេញបរមីខែបោះនឹងឯងពីព្រោះព្រះអង្គប្រុសចដិល1000នាក់ហ្នឹងនៅកយាសីស័កសម្ដែងនៅអតិតបរិយាយសោតរួចហើយបានសម្រេចជាព្រះអរហន្តបងប្អូនជាអេភិក្ខុហើយធ្វើដំណើរទៅចូលក្រុងរាជក្រឹសគឺចូលទៅដល់តាលវ័នមិនអញ្ចឹងណាមេលាចូលដល់តាលវ័នតាលវ័នដែលប្រកាសសម្ដែងអំពីមហាព្រហ្មញាណនិរតិជាដកណាប្រកាសឲ្យព្រះបាទពិម្ពិសាហើយនឹងព្រះបាទពិម្ពិសាវិសាខបាសកបានសម្រេចជាសោតាបានហើយមនុស្សច្រើនជាង 100,000នាក់ហ្នឹងជាង100,000អញ្ចឹងជាង100,000នាក់ណាបានសម្រេចមគ្គផលច្រើនណាស់ហើយបានជាកល្យានធជនអីចឹងច្រើននៅក្នុងតាលវ័នថ្ងៃហ្នឹងឯងបើនាងប្រកាសនៅអញ្ចឹងបានប្អិនប្អិនបែបប្អិនលោកគ្រូញៀបចាស់មកប្អិនមិញហើយណាបានប្រកាសថាព្រះអង្គទ្រង់ទូលមានឥន្ទ្រីទូលមានហើយព្រះអង្គរួចផុតហើយហើយបុរាណចដិលទាំង1000នាក់ហ្នឹងក៏មានឥន្ទ្រីទូលមានហើយបានរួចផុតហើយព្រះអង្គមានពួរដូចជាមាសឆ្ដោនេះព្រះអង្គយាងចូលក្រុងរាជក្រឹសបាវិសិនេះយាងចូលក្រុងពីរោះណាហើយបានយៈនឹងពោលកឹងមេកឹងអ៊ីមេហ្នឹងចេះតែមើលមេប្រែថាម៉េចរស់ខ្ញុំឃើញកឹងអ៊ីមេណាកឹងអ៊ីមេកតាណារាជកហេមនុស្សសាណាមនុស្សទាំងឡាយនៅក្នុងក្រុងមិនក្រុងពេញណាពេញមិននិយាយទេនិយាយពីក្រុងរាជក្រឹសណាក្រុងរាជក្រឹសទៅណាអស់ហើយមិនក៏មិនមកស្ដាប់ធัวរវល់តែវាយផឹកទឹកខ្មុំយាយទៅជែកគ្នាណាមិនទឹកខ្មុំទេទឹកខ្មុំនិយាយឥឡូវមិនទឹកខ្មុំណាដាក់តង្កេះតង្កេះអញ្ចឹងទៅពិបាកណានៅក្នុងនឹងមគ្គធុងបេតាវៈអចរាហ្នឹងគឺថារវល់ផឹកទឹកខ្មុំផ្ទាត់កញ្ចក់ដៃអីលេងសើចអីធ្វើអីនេះយេសកាំងណាបយៈរូបាសន្តិក៏បានដែរក្នុងអបទានគ្រូជាម្ចាស់ប្រកាសមកឬក៏ឧបាសន្តិមិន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 ចូលមករកព្រះនាងសកាធេរីសោះដែលព្រះនាងកំពុងសម្ដែងពធនេះតេសេនតេសេនតាំងតេសេនតាំង អមតាំងបទៀងឬទេសេនតឹងពុទ្ធសាសនានេះហើយព្រះអង្គប្រកាសពធពុទ្ធសាសនាប្រកាសឲ្យលឺមួយក៏មិនមកឆ្ងល់ដែរធ្វើអីណាណានោះយៈហ្នឹងវាជាប្រមូលគ្នាមកបានប្រកាសពីរឿងអ្នកប្រាជ្ញដែលស្ដាប់អ្នកដែលស្ដាប់ធម៌សិបណ្ឌិតណាបណ្ឌិតហ្នឹងនិយាយតាញ់ចៈបើក្នុងនេះតាញ់ចៈបណៈមួយទៀតក្នុងគេថាអត់មានបណៈទេណាតាញ់ចៈបណៈក៏បានអបដិវានិយ៉ាងក៏បានដែរណាឬក៏មិនបាច់ដាក់បណៈក៏បានដែរអសេអសេចនៈកមោជាវាំងហើយបិវន្តិមញ្ញេនេះទំនងសัพបញ្ញាគឺថាទំនងអ្នកមានបញ្ញាបណ្ឌិតនឹងទំនងជាបានផឹកនៅទឹកឃ្មុំដ៏អម្រិតទឹកឃ្មុំព្រះធម៌នោះវាពីរស់ក្រៃលែងដូចជាបុគ្គលដែលដើរផ្លូវឆ្ងាយបានទឹកភ្លៀងផឹកត្រជាក់ទៅជុំនេះវេលាហកៈអឺមិវត្ថគោនេះបានពនាប្រកាសមួយមួយពិគាថាប្រកាសអំពីពនាចិត្តបរិនិព្វានហ្នឹងបរិមុននឹងបរិនិព្វានប្រកាសពិគាថាហ្នឹងឯងសុខកាសុកេហិធម្មេហិវិតរិគាសមាហិតាធេរេហិអន្តិមង្ទេហੰចេត្វាមេរាំងសវេអនੰពនាងសុកាធេរីគឺពនាងគឺថាមានធម៌ដល់លោកតរធម៌ណាបានសម្រេចលោកតរធម៌ប្រះចាកតម្រេកមានចិត្តតម្កល់មមហើយឈ្នះនៅមាព្រមទាំងសេនារបស់មាហើយពនាងបានដល់នៅទីបំផុតបានត្រួតត្រងនៅរាងកាយដល់នៅទីបំផុតបានឯត្រួតត្រងរាងកាយមកដល់ពេលនៅបរិនិព្វានហ្នឹងឯងចឹងសូមអនុមោទនាហើយចេញទៅកំពង់ធំទាំងងើបពីកំពង់ធំ។